بسم الله الرحمن الرحيم. الحمد لله رب العالمين والصلاة والسلام على نبينا محمد وعلى آله وصحبه أجمعين. السلام عليكم ورحمة الله وبركاته. وعليكم السلام الحمد لله. ورحمة الله وبركاته. បងប្អូនអ៊ីស្លាមជាទីអ្នករលឹកនិងជាទីស្រឡាញ់សូមថ្លែងខ្ញុំអរគុណដល់ព្រះអម្ចាស់ Subhanahu wa ta'ala ដែលអម្ចាស់ Subhanahu wa ta'ala បានឲ្យពួកយើងទាំងអស់គ្នាមកជួបគ្នាជាថ្មីម្ដងទៀតនៅក្នុងវគ្គនេះ Alhamdulillah នៅក្នុងកម្មវិធីការអប់រំអំពីអ៊ីស្លាមដែលពួកយើងខ្ញុំទាំងអស់គ្នាលើកយកប្រធានបទមួយគឺសញ្ញាសម្គាល់តូចៗនៃថ្ងៃចុងក្រោយអញ្ចឹងពីសប្តាហ៍មុនក៏បានលើកឡើងដែរអំពីសញ្ញាតូចៗអំពីថ្ងៃចុងក្រោយគឺសញ្ញាតូចៗនៃថ្ងៃអាក្រក់នេះក៏ប៉ុន្តែគឺយើងបានលើកអំពីសញ្ញាដែលកើតរួចមកហើយហើយបានបញ្ចប់និងសញ្ញាដែលបានកើតនិងកំពុងតែបន្តកើតអល់ហាំឌូលីលឡាហ៍នៅក្នុងរាត្រីនេះដែរគឺពួកយើងទាំងអស់គ្នាក៏បានលើកយកអំពីសញ្ញាសម្គាល់តូចៗនៃថ្ងៃអក្សរថ្ងៃចុងក្រោយក៏ប៉ុន្តែសញ្ញាទាំងអស់នេះគឺជាសញ្ញាដែលមិនទាន់កើតមានឡើងនោះទេហើយអល់ហាំឌូលីលឡាហ៍ដោយសពមួយដងគឺចូលរួមនៅក្នុងកម្មវិធីការអប់រំអំពីអ៊ីស្លាមនៅក្នុងយុគនេះគឺវាគ្មិនរបស់យើងទាំងអស់គ្នាមានពីររូបឧស្តាសយ៉ាកូមូហាម៉ាត់ហ្សេនគាត់មកពីខេត្តពោធិ៍សាត់អ៊ីនសាអល់ឡោះនឹងចូលខ្លួនមកបំភ្លឺអំពីអ្វីដែលជាប់តាក់ទងទៅនឹងសញ្ញាដែលមិនទាន់មានសញ្ញាដែលមិនទាន់កើតមានឡើងសញ្ញានេះថ្ងៃអាក្រាតដែលមិនទាន់កើតមានឡើងហើយក៏សូមសួរសុខទុក្ខឧស្តាសយ៉ាកូផងដែរអល់ហាំឌូលីលឡាហ៍តើឧស្តាសយ៉ាងដូចម្តេចដែរអល់ហាំឌូលីលឡាហ៍ដោយសារតែមួយរយៈកាលដ៏ខ្លីខាងមុខនេះគឺមានការបិទគប់នៅក្នុងខេត្តពោធិ៍សាត់ដែរអត់ទួនណាយ៉ាយ៉ាមានហ្នឹងទួនអល់ហាំឌូលីលឡាហ៍ម៉ាសាអល់ឡោះចឹងបិទគប់អត់ដល់ឆ្លងខេត្តចឹងទួនប៉ុន្តែសិហាត់សុខភាពឯងអល់ហាំឌូលីលឡាហ៍អត់ទួនណាអល់ហាំឌូលីលឡាហ៍អរអីទេអរគុណអល់ឡោះដែលអល់ឡោះតាឡាបញ្ជាពួកយើងទាំងអស់គ្នាពីជំងឺកូវីដនេះអល់ហាំឌូលីលឡាហ៍ម៉ាសាអល់ឡោះអល់ហាំឌូលីលឡាហ៍ហើយអ៊ីនសាអល់ឡោះក៏ដូចនេះដែរនឹងចូលខ្លួនមកបកស្រាយអំពីសញ្ញាសម្គាល់តូចៗនៅថ្ងៃអាខិរ៉ាត់ក៏ប៉ុន្តែដូចខ្ញុំបានបញ្ជាក់ប្រាប់សញ្ញាទាំងអស់នោះគឺមិនទាន់កើតមានឡើងនោះទេអញ្ចឹងវាគ្មិនរបស់យើងក៏ឧស្តាសរ៉មលីមានមហាម៉ាត់គាត់មកពីខេត្តបាត់ដំបងអល់ហាំឌូលីលឡាហ៍ក៏ចូលខ្លួនមកបកស្រាយសម្រាប់បងប្អូនយើងទាំងអស់គ្នានៅរាត្រីនេះដែរអល់ហាំឌូលីលឡាហ៍ក៏សូមសួរសុខទុក្ខឧស្តាសដែរដោយសារតែបាទឧស្តាសយូរហើយហើយសង្ឃឹមថាបងប្អូនយើងទាំងអស់គ្នាដែលកំពុងតែតាមដានកម្មវិធីដែលរៀបចំដោយវេទិកាអប់រំអំពីអ៊ីស្លាមនេះគឺក៏មានការរំលឹកចំពោះទូនទូនយើងទាំងអស់គ្នាដែរអញ្ចឹងសូមផ្ញើសេចក្តីរំលឹកដល់អង្គទូនរិទ្ធរបស់យើងផងដែរហើយក៏សូមសួរទុកទុកដែរឧស្តាសយ៉ាងដូចនេះដែរសុខភាពសិហាត់អីអល់ហាំឌូលីលឡាហ៍អល់ហាំឌូលីលឡាហ៍ទុកទុកធម្មតាទេតែដូចតែយើងដឹងធម្មតាអញ្ចឹងនៅក្នុងសន្យានេះគឺជីវិតជាធម្មតាការសុខនឹងទុក្ខយើងតែងតែភាសាខ្មែរយើងស្គាល់ថាសុខទុក្ខយ៉ាងណាដែរបានន័យថាយើងមានសុខមានទុក្ខនឹងជារឿងធម្មតាហ្នឹងអាហ្នឹងបានន័យថាមនុស្សអញ្ចឹងហ៎ការមានសុខទុក្ខនេះហើយគេជប់ហើយថាមនុស្សហ៎ហើយមួយទៀតទៅនឹងប
ញ្ហា COVID នៅបាត់ដំបងដូចជាមានការកើនឡើងខ្លាំងការឆ្លងអូឡោះអក្បាត់រយរហូតសម្មិញនេះរហូតដល់មានជាងឈានចូលដល់200ក្នុងមួយថ្ងៃមានច្រើនស្លាប់ជាបន្តបន្ទាប់តែចឹងប្រសូមអំពាវនាវដល់បងប្អូនទាំងអស់គ្នាឲ្យក៏រំលឹកដល់ប្រជាជនតបផងដែរយើងរក្សា3កុំ3ការពារដើម្បីថែរក្សាសុខភាពផ្ទាល់ហើយនិងក្រុមគ្រួសាររបស់យើងហើយក៏អ្នកដែលមិនទាន់បានចាក់វ៉ាក់សាំងក៏ថាថារួចរះដើម្បីទៅចាក់វ៉ាក់សាំងដើម្បីការពារខ្លួនយើងក្រុមគ្រួសាររបស់យើងពីការឆ្លងរីករាលដាលនៃជំងឺដ៏សាហាវមួយនេះដែលពិភពលោកកំពុងតែព្រៃខ្លាចកំពុងតែព្រួយបារម្ភហើយក៏បួងសួងសុំអំពីអល់ឡោះជាម្ចាស់សូមទ្រង់មេត្តាប្រទាននៅក្តីមេត្តាប្រទ្រង់មកដល់យើងទាំងគ្នាហើយសូមឲ្យយើងអាមែនយ៉ារ៉ាប់អាមែនអាមែនបាទហើយសម្រាប់អំពីរោគជំងឺរាតត្បាតផ្សេងផ្សេងហើយនឹងជីវភាពអំពីបលាធំធំទាំងអស់អាមែនយ៉ារ៉ាប់អាមែនយ៉ារ៉ាប់អាមែនយ៉ារ៉ាប់អរគុណអរគុណតូនតូនយើងទាំងអស់គ្នាដែលបានប្រាប់អំពីស្ថានភាពក៏ដូចជាសុខភាពរបស់ពួកគាត់និងស្ថានភាពនៃជំងឺ COVID ដែលកើតមានឡើងក្នុងតំបន់របស់ពួកគាត់អរគុណអញ្ចឹងខ្ញុំសូមរំលឹកបន្តិចមុននឹងចាប់ផ្ដើមបកស្រាយនៅអ្វីដែលជាប្រធានបទរបស់ពួកយើងទាំងអស់គ្នានៅក្នុងវាត្រីនេះគឺវគ្គមុនយើងទាំងអស់គ្នាបានរំលឹកអំពីអលអ៊ីម៉ានូប៊ីលយោមិលអាខិតការមានជំនឿក្នុងថ្ងៃចុងក្រោយការមានជំនឿផ្នែកអាខិរ៉ាត់ហើយក៏បានបញ្ជាក់ច្បាស់លាស់អំពីអត្ថន័យដលែលរបស់វាហើយបន្តក្រោយមកក៏បានបញ្ជាក់អំពីសញ្ញានៃថ្ងៃអាខិរ៉ាត់សញ្ញាសម្គាល់នៃថ្ងៃអាខិរ៉ាត់ហើយក្នុងនោះក៏យើងបានលើកផងមកដែរអំពីសញ្ញាដែលកើតកន្លងផុតមកហើយបានបញ្ចប់ហើយនឹងសញ្ញាដែលកំពុងតែបន្តកើតហើយកំពុងតែបន្តនឹងនៅក្នុងរាត្រីនេះអល់ហាំឌុលឡាហ៍គឺយើងនឹងលើកយកអំពីសញ្ញានៃថ្ងៃអាខិរ៉ាត់ក៏ប៉ុន្តែវាជាសញ្ញាតូចៗដោយសារតែប្រធានបទនេះគឺវាវែងហើយវាទូលំទូលាយអញ្ចឹងមានបងប្អូនយើងមួយចំនួនគាត់ក៏បានសិក្សាស្វែងយល់អំពីសញ្ញាទាំងអស់នោះដែរហើយក៏មានសញ្ញាខ្លះបងប្អូនយើងមួយចំនួនក៏គាត់មានការខ្វះចន្លោះលោះហើយពួកយើងទាំងអស់គ្នាបានសិក្សាឬក៏ខំប្រឹងស្វែងរកអ្វីដែលជាថ្មីថ្មីអ្វីដែលបងប្អូនទាំងអស់គ្នាមិនទាន់បានដឹងក៏យកមកបកស្រាយពីបញ្ហាទាំងអស់នៅអ៊ីនសាអល់ឡោះសញ្ញាដែលមិនទាន់កើតមានឡើងគឺមានច្រើនលោះហើយដើម្បីកុំឲ្យពេលវេលាចាស់តែបន្តទៅមុខគឺខ្ញុំសូមអញ្ជើញស្តាសយ៉ាកូប៊ីនមូហាម៉ាត់ហ្សែនដើម្បីចូលខ្លួនមកបកស្រាយអំពីសញ្ញាតូចតូចដែលវាមិនទាន់កើតមានឡើងតើស្តាសនឹងមានចំណុចអ្វីខ្លះយកមកប្រាប់បងប្អូនយើងទាំងអស់គ្នាដែលកំពុងតាមដានតាមរយៈផេកវេទិកាអប់រំពីស្លាមនេះចឹងសូមស្តាសហ្វលយ៉ាតផតដុលមាស់កូរ៉នម៉ាក់យូរ៉ូសូមអញ្ជើញស្តាសبسم الله الرحمن الرحيم الحمد لله رب العالمين والصلاة والسلام على خاتم الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين السلام عليكم ورحمة الله وبركاته الحمد لله جنبوم
យើងត្រូវឈូគួរនិងអរគុណទៅចំពោះអល់ឡោះសុបហានាហូវ៉ាតាអាឡាដែលទ្រង់បានពន្យាអាយុជីវិតរបស់យើងរហូតដល់ពេលនេះដើម្បីយើងគោរពតអាចទៅចំពោះទ្រង់និងស្ដាប់និងអនុវត្តតាមច្បាប់អ៊ីស្លាមបន្តមកទៀតលោកក៏សូមអរគុណដល់អង្គទួនអាប់ឌុលឡោះប៊ីនអ៊ីស្ម៉ាអ៊ីលដែលគាត់ជាអ្នកសម្របសម្រួលនៅក្នុងកម្មវិធីនេះផងហើយក៏ជាវេកមិននៅក្នុងកម្មវិធីនេះផងដែរហើយក៏សូមអរគុណដល់អងអងមីមីបងប្អូនមាមីងទាំងអស់ដែលចូលរួមនៅក្នុងភេកវេទិកាអប់រំអំពីអ៊ីស្លាមនារីត្រីនេះអលហាំឌូលីឡាហ៍ក្នុងឱកាសនេះលិនក៏សូមចូលរួមបន្តិចបន្តួចពាក់ព័ន្ធទៅនឹងសញ្ញាបង្ហាញថាជិតដល់ថ្ងៃគីយ៉ាម៉ាត់ពីព្រោះសញ្ញាបង្ហាញថាជិតដល់ថ្ងៃគីយ៉ាម៉ាត់នេះវាមាន2ដោយដែលយើងថាបានដឹងកន្លងមកកន្លងហួសមកអញ្ចឹងទី1សញ្ញាតូចនិងទី2សញ្ញាធំឯសញ្ញាតូចតូចនឹងវាមានច្រើនហើយក៏សញ្ញាខ្លះកើតឡើងទៅហើយក៏វាមិនកើតឡើងទៀតទេយ៉ាមានន័យថាវាកើតឡើងតែម្ដងគត់ហើយក៏មានសញ្ញាខ្លះទៀតវាកើតឡើងហើយហើយក៏វាបន្តកើតឡើងតទៅទៀតយ៉ាហើយក៏មានសញ្ញាតូចៗខ្លះទៀតដែលវាមិនតាន់កើតអត់តាន់កើតឡើងទេរហូតដល់ពេលបច្ចុប្បន្ននេះអញ្ចឹងអ៊ីនសាអល់ឡោះក្នុងហេរីត្រីនេះលោកនឹងក៏សូមលើកយកចំណុចខ្លះខ្លះមកបង្ហាញពាក់ព័ន្ធទៅនឹងសញ្ញាដែលមិនតាន់កើតឡើងយ៉ាព្រោះសញ្ញាកើតឡើងយើងដឹងទៅហើយប៉ុន្តែយប់នេះយើងនិយាយសញ្ញាដែលមិនតាន់កើតអញ្ចឹងនឹងសូមលើកមកចំណុចទី1គឺពិភពអារ៉ាប់នឹងคล้ายជាតំបន់ដែលមានទន្លេនឹងសួនច្បារដែលស្រស់បំព្រងយ៉ាអានឹងមាននៅក្នុងហាឌីសនាប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសឡាំបង្ហាញប្រាប់នៅក្នុងហាឌីសអប៊ីហ៊ូរ៉ៃរ៉ាតរ៉ាឌីយ៉ាឡោះអានអានរ៉ាស៊ូលឡោះសល្លឡោះអាឡៃហ៊ីវ៉ាសឡាំកាលឡាតកូមូសាអាតវ៉ហាតាយកធរលម៉ាលវ៉យ៉ាហ្វីដហាតាយខ្រូជរ៉ាជលូប៊ីហ្សាកាតម៉ាលីហ្វឡាយជឌូអាហាដានយ៉ាកបលូហាមីនវ៉ហាតាតាអ៊ូដអារដលអារ៉ាប់មូរូជានវ៉អានហារ៉ាអរវ៉ាហូមូស្លីមមានន័យថាអំពីអប៊ីហ៊ូរ៉ៃរ៉ាឡាយ៉ាឡោះអានបណ្ណះណាប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសឡាំមានប្រសាសន៍ថាឡាតកូមូសាហតាយកធរលម៉ាលវ៉យ៉ាហ្វីណាប៊ីកថាថ្ងៃគីយ៉ាម៉ាត់នឹងមិនតាន់កើតឡើងនោះទេរហូតដល់ទ្រព្យសម្បត្តិនោះគឺមានច្រើនហូរហៀរមានន័យថាអឡោះតអាឡាផ្ដល់ទ្រព្យសម្បត្តិឲ្យជាលុយកាក់ជាមាសប្រាក់អ្វីផ្សេងផ្សេងឲ្យមនុស្សនាសម័យហ្នឹងគឺច្រើនសន្ធឹកសន្ធាប់មែនទេរហូតដល់មានទាំងអស់គ្នាបណ្ដោយ hatta yakhruj ar-rajulu bi zakati malih fala yajidu ahadan yaqbaluha min រហូតដល់បរិសម្នាក់គាត់យកលុយ zakat របស់គាត់ដើម្បីយកទៅបរិច្ចាគចំពោះអ្នកក្រីក្រ فلا يجد احد يقبلها من គាត់មិនបានមិនឃើញនរណាម្នាក់មកយកទេដោយសារថាសម័យហ្នឹងគឺវាមានទាំងអស់គ្នាទៅហើយអ្នកនេះក៏មានអ្នកនោះក៏មានទាំងអស់គ្នាអញ្ចឹងពេលហ្នឹងគឺមិនមាននរណាម្នាក់យក zakat នោះទេទទួល zakat នោះទេវាមាននៅក្នុង hadith មួយ نبي صلى الله عليه وسلم មានប្រសាសន៍ hadith កថាអញ្ចឹងقد لا ياتين على الناس زمان يطوف الرجل فيه بصدقه من الذهب ثم لا يجد احدا ياخذها منه
al hadith rawahu muslim men ne tha nabi sallallahu alaihi wasallam pra sa tha la yatiyanna ala nasi zaman samai kal muay ne mak dal ti samai nang atan dal te pantai nabi kan je tha samai kal muay nang mak dal yatufu ar rajulu fihi bi sadaqati min ad dhahab dai mna nang kot jok jok mia jok ta ok jok mia jok sadaqah ok ani men loy ye ne មែនលុយខ្មែរមែនលុយដុល្លារទេយកមាសយកទៅឲ្យគេសដកាឲ្យគេយាទូហ្វូរ៉ាជូលូហ្វីបីសដកាទីមីនអ៊ីហ្សាប់ទុំម៉ាឡាយាជីឌូអាហាដានយ៉ាខូឌូហាមីនដោយគាត់មិនឃើញអ្នកណាមកយកពីគាត់ទេយកមាសយកទៅឲ្យគេហើយគ្មានអ្នកណាទទួលយកទៀតចង់និយាយថាម៉េចចង់និយាយថាពេលហ្នឹងគឺមានទាំងអស់គ្នាអ្នកនេះក៏មានអ្នកនោះក៏មានមានទាំងអស់គ្នាគ្មានអ្នកណាចង់បានតទៅទៀតទេរហូតដល់មាននៅក្នុងហាឌីសមួយបញ្ជាក់ប្រាប់ថាវយុដអររជលយុដអរលុយុដអអ៊ីលៃហិរជលហ្វយកូលឡាអ៊ីរ៉ាបលីហ្វីរហូតដល់ក្នុងហាឌីសមួយប្រាប់ថាគេហៅបរោះម្នាក់នឹងមកដើម្បីទទួលយកហើយគាត់តបទៅគេវិញថាចេះខ្ញុំអត់ចង់បានទេខ្ញុំអត់ត្រូវការទេណាមានទាំងអស់គ្នារួចទៅហើយអញ្ចឹងពេលហ្នឹងនឹងមកដល់ពេលហ្នឹងនឹងកើតឡើងជាជីវិតខាត់នៅវិសលឡោះហើយតាមប្រាប់ពីប្រការកោអេបអានឹងជាប្រការកោអេបនប៊ីប្រាប់សលឡោះអាឡៃហ៊ីវ៉ាសាឡាំអានឹងនៅក្នុងសម័យអ៊ីម៉ាមម៉ាហ្ឌីនឹងអ៊ីម៉ាមនឹងនប៊ីអ៊ីសាអាឡៃហ៊ីសាឡាំនៅពេលដែលកាត់ចុះមកពីលើមេនប៊ីសលឡោះអាឡៃហ៊ីសាឡាំប្រាប់មកហ្ឌីសនឹងកថាមេកថាឡាយូឈីកានអៃយុនស៊ីលហ្វីគុំអ៊ីមូមរអ៊ីប៊ីនមារីយ៉ាំហាកមានអាដលាន់ហ្វាយកស៊ីរុសលីវយកតលលខិនស៊ីរវយហ្វីយូដលម៉ាលحتى لا يقبله احد حتى تكون السجده الواحده خيرا من الدنيا وما فيها اجنب نبي កថាម៉េចនប៊ីកថាក្នុងហាឌីសហ្នឹងកថាទ្រព្យសម្បត្តិគឺសម្បោហូហៀច្រើនសន្ធឹកសន្ធាប់មែនទេនឹងគឺសម្ដៅទាំងក្នុងសម័យនប៊ីអ៊ីសាអាឡៃហ៊ីសឡាមបើតែសម័យហ្នឹងអត់តាន់មកដល់ទេណានប៊ីប្រាប់ឲ្យហើយថាសម័យហ្នឹងគង់នៅមកដល់ជាជាមិនខាតហើយនប៊ីបន្តប្រាប់ទៅទៀតនៅក្នុងហាឌីសដែលលើកឡើងមុននេះបន្តិចហ្នឹងنبي قتها وحتى تعود أرض العرب مروجا وأنهارا حيك رحوط دول تك داي عرب ترالات تيجي دمبان بوا بيتون دل مين مروجا كي داي لفن لفن مين دم نام دم دو مين سماو مين دام شو وأنهارا نن مينទន្លេចង់និយាយថាមានប្រភពទឹកជាច្រើនរហូតដល់តំបន់អារ៉ាប់ប្លុកអារ៉ាប់ទឹកដីអារ៉ាប់ហ្នឹងคล้ายទៅជាបែបហ្នឹងចង់និយាយថាស្រស់បំព្រងឡើងវិញណាអាហ្នឹងគឺជាសញ្ញាបង្ហាញថាជិតដល់ថ្ងៃកិយាម៉ាត់ហើយណានាវីសលឡោះអាឡៃហ៊ីវ៉ាសឡាំប្រាប់យើងនៅក្នុងហាឌីសនេះអាហ្នឹងទី1ពាក់ព័ន្ធទៅនឹងអាឡាម៉ាត់ថ្ងៃកិយាម៉ាត់ដែលវានឹងកើតឡើងទី2ចំណាត់ខែលេចចេញឡើងក្នុងយប់ដំបូងចេញដោយធំបន្តិចចង់និយាយថាអញ្ចេះខែនៅពេលណាមកកើតគឺយើងមើលអត់ឃើញនឹងភ្នែកទេព្រោះពេលណាដែលយើងចង់មើលខែរ៉ាម៉ាដនចូលបួសចេញបួសអីណាមើលបើថាមើលភ្នែកមកកើតមើលអត់ឃើញទេតែបើធ្វើមើលតាមឧបករណ៍អាហ្នឹងវាជារឿងផ្សេងយើងមើលឃើញតែបើសិនណាបើមើលនឹងភ្នែកក្នុងមកកើតគឺមើលអត់ឃើញទេវាទូចចូលបួសក៏ដោយចេញបួសក៏ដោយមកកើតគឺពិបាកនឹងមើលមែនទែនប្រសិនណាបើមេឃស
្ទុំឬក៏មេឃងឹតមេឃភ្លៀងអីអាហ្នឹងដឹងដល់អត់មើលអត់ឃើញទេចាតែបើពីកើតអាហ្នឹងមើលឃើញវិញពួកវាធំបន្តិចអញ្ចឹងចិត្តដល់ថ្ងៃគីយ៉ាម៉ាត់សញ្ញាបង្ហាញថាចិត្តដល់ថ្ងៃគីយ៉ាម៉ាត់នោះពេលណាដែលខែវាលេចចេញឡើងក្នុងថ្ងៃដំបូងក្នុងមកកើតហ្នឹងគឺវាធំបដោយដូចពីកើតអញ្ចឹងមិនមកកើតទេណាវាទៅជាពីកើតធំដូចពីកើតអញ្ចឹងយ៉ាអាហ្នឹងសញ្ញាបង្ហាញតែម៉េចបង្ហាញតែជាដល់ថ្ងៃគីយ៉ាម៉ាត់មែនទេណានៅពី sallallahu alayhi wa sallam ប្រាប់ក្នុង hadith មួយគាត់ថាក្នុង hadith Anas ibn Malik radiyallahu anhu قال رسول الله صلى الله عليه وسلم من اقتراب الساعة أي يرى الهلال قبلا فيقال لليلتين وأن تتخذ المساجد طرقا وأن يظهر موت الفجأة رواه الطبراني وحسنه الباني نقرأ حديث أنس بن مالك رضي الله عنه بن بوتها نبي صلى الله عليه وسلم ينبرسحتها من اقتراب الساعة ក្នុងចំណោមសញ្ញាថាជិតដល់ថ្ងៃគីយ៉ាម៉ាត់ហ្នឹងអៃយូរ៉ាល់ហ៊ីឡាលូកបលាន់ហ្វយូកលូលីលៃលាទីនដោយគេឃើញចំណាត់ខែកូនខែចំណាត់កូនខែមុនដំបូងគេនោះគឺគេនិយាយថានឹងគឺសម្រាប់ពីរយប់ចង់និយាយថាពីរខ្នើពីរកើតយ៉ាមានន័យថាពេលណាឃើញខែដំបូងវាមិនមែនទូចទេវាទៅជាធំបដាយមកកើតហ្នឹងធំដូចពីរខ្នើចឹងពីរកើតចឹងយ៉ាអានឹងវាជាសញ្ញាថាចិត្តដល់ថ្ងៃគីយ៉ាម៉ាត់ហើយពររដងវាអត់អញ្ចឹងទេពេលណាមកកើតវាទូចពីកើតវាធំបីកើតកាន់តែធំទៅទៀតហើយយ៉ាអញ្ចឹងលន់ចង់និយាយថាចិត្តដល់ថ្ងៃគីយ៉ាម៉ាត់ហ្នឹងមកកើតវាទៅជាធំវិញហើយវាអត់ទូចដូចកាលមុនទៀតទេអានឹងជាសញ្ញាបង្ហាញថាចិត្តដល់ថ្ងៃគីយ៉ាម៉ាត់ហើយវ៉ាអន្តុតតខដលម៉ាសាជីទូទរកាន់ចលសំបច្ចប់ប្រទេសនេះណាវ៉ាអន្តុតតខដលម៉ាសាជីទូទរកាន់ហើយគេយកម៉ាសាជីនេះធ្វើជាផ្លូវចង់និយាយថាអញ្ចេះមស្ជីតនៅពេលណាដែលចូលសុណាត់ឲ្យសម្បះយ៉ាងតៃយាទុលមស្ជីតសុណាត់នប៊ីគឺចង់សម្បះយ៉ាងសុណាត់តៃយាទុលមស្ជីតនៅពេលណាដែលចូលក្នុងមស្ជីតនប៊ី sallallahu alayhi wa sallam មានប្រសាសន៍ហាឌីសមួយក៏ថាអញ្ចេះកថា اذا دخل احدكم المسجد فلا يجلس حتى يصلي ركعتين នប៊ីក៏ថានៅពេលណាពួកណូណាម្នាក់ក្នុងចំណោមពួកអ្នកចូលទៅក្នុងមស្ជីតកុំឲ្យគេអង្គុយចុះសិនកុំរហូតតែគេនឹងសម្បះយ៉ាងសណត់ពីរកាសិនប៉ុន្តែនៅពេលណាដែលចិត្តដល់ថ្ងៃគីយ៉ាម៉ាត់ឯណេះពេលណាដែលចូលមស្ជីតអត់សម្បះយ៉ាងសណត់តែទៅមស្ជីតទេអឺចង់យករបស់អ្វីមួយក្នុងមស្ជីតឬក៏មានការងារអ្វីមួយត្រូវអង្គុយត្រូវលេងនៅក្នុងមស្ជីតហ្នឹងអត់សម្បះយ៉ាងសណត់តែទៅមស្ជីតទេអានឹងវាជាសញ្ញាថាចិត្តដល់ថ្ងៃគីយ៉ាម៉ាត់ហើយអានឹងមួយទៀតវ៉ៃយ៉ាល់ហារ៉ាម៉ូតុលហ្វាជាហើយស្លាប់ភ្លាមភ្លាមមានច្រើនម៉ាក់ណាបើវាគឺអញ្ចឹងមានន័យថាស្លាប់ភ្លាមភ្លាមស្លាប់តាន់ហោះនោះគឺមានច្រើនអាហ្នឹងក៏វាជាសញ្ញាថាចិត្តដល់ថ្ងៃគីយ៉ាម៉ាត់ដែរអញ្ចឹងបើយើងក្រឡេកមើលនាពេលបច្ចុប្បន្ននេះឃើញថាមានច្រើនណាពេលស្លាប់ភ្លាមភ្លាមព្រុសព្រុសទៅបណ្ដោយអាហ្នឹងមានច្រើននៅក្នុងសម័យយើងនេះនឹងបង្ហាញថាវាជាសញ្ញាចិត្តដល់ថ្ងៃគីយ៉ាម៉ាត់នោះហើយអាហ្នឹងទី2ទី3គឺសត្វសាហាវចេះនិយាយភាសាមនុស្សសត្វសាហាវចេះនិយាយភាសាមនុស្សណាហើយនឹងខ្សែស្បែកជើងក៏ភ្លូនិយាយមកកាន់ម្ចាស់របស់គេព្រោះតាមពិតទៅសត្វសាហាវដូចជាខ្លាដូចជាតោដូចជាឆ្កែចចកសត្វ
ដែលសាហាវនឹងគឺវាធម្មតាវាអត់ចេះនិយាយភាសាមនុស្សទេប៉ុន្តែនៅពេលណាដែលជិតដល់ថ្ងៃគីយ៉ាម៉ាត់សត្វសាហាវនឹងនិយាយភាសាមនុស្សហើយមនុស្សស្ដាប់បានស្ដាប់តាន់ស្ដាប់យល់ណាជាសញ្ញាថាជិតដល់ថ្ងៃគីយ៉ាម៉ាត់ហើយឆ្កែចចកចេះនិយាយសត្វខ្លាចេះនិយាយចេះនិយាយភាសាមនុស្សនិយាយទៅមនុស្សយល់ដូចយើងនិយាយគ្នាអញ្ចឹងដូចមនុស្សនិយាយជាមួយនឹងមនុស្សអញ្ចឹងប៉ុន្តែនៅពេលហ្នឹងមិនមែនមនុស្សនិយាយជាមួយមនុស្សទេគឺមនុស្សជាមួយនិយាយជាមួយសត្វសត្វនិយាយជាមួយមនុស្សយល់អំពីអ្វីដែលសត្វនិយាយអាហ្នឹងជាអាឡាមថ្ងៃគៀមហ៎ប៉ុន្តែវាអត់តាន់កើតឡើងទេវានឹងកើតឡើងជាជាមិនខាតអានេះមិនមែន 90% មិនមែន 99 100% ត្រូវតែកើតព្រោះនប៊ីកាន់និយាយចឹងសល្លឡោះអាឡៃហ៊ីវ៉ាសឡាមប្រាប់អ៊ីនឆាអល់ឡោះលើនៅក្នុងហាឌីសមកបើបង្ហាញព្រោះនប៊ីដូចយើងដឹងស្រាប់ហើយគាត់អត់និយាយតាមហៅណាប់ស៊ូរបស់គាត់ទេគាត់និយាយតាមវ៉ាហ៊ីពីអល់ឡោះស៊ុបហានាវ៉ាតាឡាមកដូចលឹងខ្លាប់លើកាយកូរអានណាវ៉ាម៉ាយន្តីកូអានិលហាវ៉ាអ៊ីនហ៊ូវ៉ាអ៊ីឡាវ៉ាហ៊ីយុនយូហាអញ្ចឹងគាត់និយាយប្រាប់យើងពីប្រការក៏អេប្រការដែលមនុស្សមិនដែលជួបប្រទះតតសោះខ្លាប់តែសត្វនិយាយនិយាយគ្នាវាសត្វមិនដែលនិយាយជាមួយមនុស្សទេប៉ុន្តែពេលហ្នឹងសត្វនិយាយជាមួយមនុស្សមនុស្សដឹងមនុស្សយល់អ្វីដែលសត្វនឹងនិយាយនៅក្នុង hadith Abi Sa'id al-Khudri radiyallahu an qala Rasulullah sallallahu alayhi wa sallam والذي نفسي بيده لا تقوم الساعة حتى يكلم السباع الإنس ويكلم الرجل عذبة صوتي وشراك عليه ويخبره فخذه بما أحدث أهله بعده رواه إمام أحمد نبي صلى الله عليه وسلم نجي برابلي ومن ملحات بهوية ها បរោះម្នាក់នឹងដែលជាអ្នកគង្វាលសត្វគាត់យកសត្វប្រពៃរបស់គាត់ទៅឃ្វាលនៅតំបន់មួយស្រាប់តែពេលហ្នឹងឆ្កែចចកវាមកចាប់ស៊ីសត្វប្រពៃរបស់គាត់មួយក្បាលយកទៅឆ្កែចចកវាមកស៊ីសត្វប្រពៃហ្នឹងអាហ្នឹងក្នុងសម័យនប៊ីណាហើយដល់ពេលស្រាប់អ្នកដែលគង្វាលសត្វឯណែម្ចាស់សត្វប្រពៃហ្នឹងឃើញអញ្ចឹងក៏ដេញតាមដើម្បីយកសត្វប្រពៃហ្នឹងមកវិញកុំឲ្យសត្វចចកហ្នឹងវាស៊ីឬក៏វាយកទឹកហើយដល់ពេលស្រាប់ទៅដល់ពេលយកសត្វប្រពៃហ្នឹងមកវិញឆ្កែចចកហ្នឹងវាអង្គុយលើកតុយរបស់វាវាអង្គុយហើយវានិយាយវានិយាយថាម៉េចវានិយាយថាឯងទាញយករីស្គីយករីស្គីពីយើងដល់អល់ឡោះផ្ដល់ឲ្យយើងឯនេះចង់យកពីយើងមែនហើយដល់ពេលអញ្ចឹងនិយាយភាសាមនុស្សបណ្ដោយនិយាយភាសាមនុស្សហើយដល់ពេលអ្នកដែលម្ចាស់ប្រពៃហ្នឹងឮសត្វឮឆ្កែចចកនិយាយអញ្ចឹងក៏ឆ្ងល់មែនទេថាមូលហេតុអីបានជាឆ្កែចចកពេលហ្នឹងចេះនិយាយភាសាមនុស្សអញ្ចឹងហើយប្រពៃហ្នឹងវាប្រាប់ឆ្កែចចកនេះវាប្រាប់ទៀតប្រាប់ថាចម្លែកជឿនោះទៅទៀតនោះគឺនប៊ីមូហាម៉ាត់សរសើរប្រាប់រឿងរ៉ាវពីមុនមកនោះដល់ពេលហ្នឹងក៏បរោះហ្នឹងក៏គៀងប្រពៃរបស់គាត់មកទីក្រុងមាឌីណាឲ្យវិញដាក់ចូលទៅកន្លែងវាហើយគាត់មកជួបនប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសឡាមក៏ប្រាប់រឿងរ៉ាវដល់នប៊ីនប៊ីក៏ឲ្យគេហៅមនុស្សម្នាមកឲ្យម្នាក់ហ្នឹងប្រាប់ដល់គេក្រោយមកនប៊ីក៏និយាយថាម៉េចនប៊ីក៏ថាសដកម្នាក់ហ្នឹងនិយាយពិតប្រាកដហើយនប៊ីក៏និយាយកន្លែងនេះទៅកថាចេះ
والذي نفسي بيده لا تقوم الساعه حتى يقلم سباء الانس ខ្ញុំស្បត់នឹងអល់ឡោះថ្ងៃគីយ៉ាម៉ាត់នឹងមិនតាន់កើតឡើងនោះទេតើតែសត្វសាហាវនិយាយជាមួយមនុស្សជាមុនសិនសត្វសាហាវដូចយើងនិយាយមិនអញ្ចឹងវាមានឆ្កែចចកវាមានខ្លាវាមានតោពេលហ្នឹងតោនិយាយជាមួយយើងណាខ្លានិយាយជាមួយយើងហើយតែពេលហ្នឹងព្រោះធម្មតាខ្លានិយាយជាមួយតែគ្នាវាទេភាសាសត្វអ្នកដែលចេះនិយាយភាសាសត្វយល់ភាសាសត្វមានតែនប៊ីសុលេម៉ានតែប៉ុណ្្នឹងឯងក្រៅពីហ្នឹងគេគ្មានណាដឹងទេហ្វតបស្តមដោហិកមមីនកោលីហាفقال ربي أوزعني أن أشكر نعمتك التي أنعمت علي وعلى والدي فتبسم ضاحكا من قولها نبي سليمان عليه السلام سجن يوم لبنا لو سمدي مي سماوات نان أوي كون جاي جو تخرون ودخلوا مساكنكم أجن نبي سليمان ني قد لو سملي لو سمدي سماوات دي جي تكن بوريوا របស់ فيه نان نبي سليمان ក៏ سجن يوم ទៅ نبي سليمان ក៏ جول ពី سمدي ពីពីភាសាសាអឡឲ្យគាត់ក្រៅពីនឹងគឺអត់អត់ទេតែដោយឡែកនប៊ីមូហាម៉ាត់សឡាមអឡតាឡាឲ្យមួយជីសិតរបស់នប៊ីមូហាម៉ាត់សឡាមអ៊ីនសាអល់ឡាឡានឹងលើកពេលក្រោយណាបើសិនណាបើមានពេលប៉ុន្តែឡានចង់បញ្ចប់ប្រទេសនេះសិនព្រោះនប៊ីមូហាម៉ាត់មានសัตว์ក៏គាត់យល់ភាសាសัตว์ដែរមានថ្មមានដើមឈើគាត់យល់គាត់ដឹងអញ្ចឹងអ៊ីនសាអល់ឡាឡានឹងលើកមកប៉ុន្តែឡានចង់បញ្ចប់ប្រកែកនេះទេឡាតកូមសាអាតហាតាយុកលីមស៊ីបាអ៊ុលអ៊ីនសថ្ងៃគីយ៉ាម៉ាត់នឹងមិនតាន់កើតឡើងនោះទេតើតែសត្វសាហាវនឹងនិយាយជាមួយមនុស្សនិយាយភាសាមនុស្សដូចឡាននិយាយមិនចឹងពេលហ្នឹងវាអត់ចង់និយាយថាវាឆ្ងល់មែនទេធម្មតាសត្វគឺវានិយាយគ្នាវាអត់ដែរនិយាយជាមួយមនុស្សទេហើយមនុស្សនោះក៏មិនដែលទៅនិយាយជាមួយសត្វដែរប៉ុន្តែនៅពេលហ្នឹងសត្វនិយាយជាមួយមនុស្សក៏និយាយជាមួយសត្វយល់គ្នាទៅវិញទៅមកវាយកលិមរ៉ាជូលអាដាបូសោទីហើយចង់រំពាត់ឬក៏ក្បាលដំបងក្បាលរំពាត់ហ្នឹងនិយាយជាមួយម្ចាស់របស់ខ្លួនមានន័យថាអញ្ចឹងប្រសិនណាបើយើងមានរំពាត់ឬក៏មានដំបងមកហើយយើងកាន់ដំបងហ្នឹងណាកាន់រំពាត់ហ្នឹងអាក្បាលវាហ្នឹងអាចុងវាហ្នឹងអាចង់វានឹងនិយាយជាមួយម្ចាស់នេះប្រាប់ម្ចាស់ហ្នឹងចង់និយាយថារបស់របរតែនឹងចេះនិយាយហើយអល់ឡោះឲ្យចេះនិយាយអល់ឡោះតាឡាធ្វើអ្វីៗបានទាំងអស់អ៊ីនណាឡោះអាឡាគុលលីឈៃអ៊ីនកាឌីរចង់ឲ្យរបស់នេះចេះនិយាយចង់ឲ្យរបស់នោះចេះនិយាយអាលហាំឌូលីជាគុណរដ្ឋរបស់អល់ឡោះស៊ុបហានាហូវ៉ាតាឡាពេលហ្នឹងចង់ដំបងនិយាយប្រាប់ម្ចាស់របស់ខ្លួនឈើចេះនិយាយអាហ្នឹងយ៉ាវ៉ាឈីរ៉ាគុនអាលីហើយខ្សែស្បែកជើងនិយាយប្រាប់ម្ចាស់របស់ខ្លួនដែរព្រោះខ្សែស្បែកជើងអាស្បែកជើងអាស្បែកជើងផ្ទាត់ហ៎ស្បែកជើងផ្ទាត់វាមានខ្សែអញ្ចឹងខ្សែហ្នឹងវានិយាយប្រាប់ម្ចាស់របស់វាណាពីអ្វីមួយវ៉ាយូខប៊ីរូហូហ្វាខីឌូហូប៊ីម៉ាអះដាសអះលូហើយក៏ផ្លូវអាកផ្លូវយើងនេះមានជើងមានកផ្លូវកផ្លូវនេះប្រាប់ម្ចាស់ប្រាប់ម្ចាស់របស់វាអ្វីដែលក្រុមគ្រួសាររបស់គាត់នឹងធ្វើបន្តពីគាត់មិននៅពេលណាគាត់មិននៅកផ្លូវនឹងប្រាប់ចេះមួយចេះពីរអញ្ចឹងទៅ
ចឹងលន់ចង់និយាយថាអញ្ចេះប្រការទាំងអស់ហ្នឹងវាអត់ដែលវាអត់ចេះនិយាយទេពីមុនមកនោះណាអវញ្ញវៈឬក៏វត្ថុទាំងហ្នឹងគឺវាមិននិយាយទេប៉ុន្តែនៅពេលណាដល់ថ្ងៃកិយាម៉ាត់គៀនថ្ងៃកិយាម៉ាត់អល់ឡោះតាឡាឲ្យវាចេះនិយាយឲ្យវាចេះនិយាយបណ្ដោយចង់ដបងចេះនិយាយភាសាមនុស្សពេលណាវានិយាយមនុស្សយល់មនុស្សដឹងអ្វីដែលវានិយាយខ្សែស្បែកជើងនិយាយប្រាប់ម្ចាស់របស់ខ្លួនពីអ្វីមួយដែលវាចង់និយាយហើយនិយាយនឹងគឺម្ចាស់របស់ខ្លួនដឹងយល់អំពីអ្វីដែលវានិយាយនឹងហើយក៏ផ្លូវនេះក៏វានិយាយប្រាប់ម្ចាស់ខ្លួនរបស់វាដែរក៏យល់ភាសានិយាយភាសាមនុស្សនឹងបណ្ដោយណាអានឹងជាសញ្ញាថាចិត្តដល់ថ្ងៃកិយាម៉ាត់ហើយប៉ុន្តែឥឡូវវាអត់តាន់កើតទេអានឹងវាគង់នឹងកើតអញ្ចឹងព្រោះយើងជឿសម្ដីនាប៊ីសលឡោះអាលីសាមនាប៊ីប្រាប់យើងថាអ្វីដែលនាប៊ីនិយាយគឺពិតប្រាកដត្រឹមត្រូវ 100% អត់មាន 99% ហើយមួយខុសអត់ទេណាឲ្យតានាប៊ីនិយាយពាក់ព័ន្ធនឹងរឿងអ៊ូកាម៉ាពាក់ព័ន្ធទៅនឹងរឿងសាសនាអ៊ីស្លាមឲ្យតានាប៊ីនិយាយគឺពិតប្រាកដ 100% ត្រឹមត្រូវទាំងអស់សលឡោះអាលីប៉ុន្តែបើរឿងឌុនយ៉ាហើយនឹងសុំនេះតិចណាបើសិនណាបើរឿងឌុនយ៉ាវិញអានឹងអាចអានឹង ijtihad របស់ Nabi sallallahu alaihi wasallam ដូចជារឿងលម៉ើរឿងអីប្រកាសលម៉ើប្រកាសអីហ្នឹងអានឹងជារឿងឌុនយ៉ា Nabi ក៏ថាម៉េចអានទុំអាឡាមូប៊ីអមរីឌុនយ៉ាគុំ Nabi ក៏ថាចឹង sallallahu alaihi wasallam ពេលណាដែលគេធ្វើតាម Nabi នោះចឹង Nabi ក៏ថាអានទុំអាឡាមូប៊ីអមរីឌុនយ៉ាគុំអានឹងរឿងឌុនយ៉ាប៉ុន្តែបើសិនណាបើពាក់ព័ន្ធទៅរឿងសាសនាពាក់ព័ន្ធទៅនឹងរឿងឌីនរឿងអាគីដាហ៍រឿងហូកុំអ៊ីស្លាមវាយើបត្រូវតែជឿនៅវិស្រសាមបើទោះបីជាយើងនឹកស្មានមិនដល់ក៏ដោយបើទោះបីជាអាការរបស់យើងមិនថាចាថាមិននឹកឃើញអញ្ចឹងក៏ដោយក៏ត្រូវតែជឿតាមដែរអញ្ចឹងនប៊ី sallallahu alaihi wasallam គាត់ដឹងភាសាសត្វដែរគាត់យល់ដែរភាសាសត្វនៅពេលដែលសំលើកឡើងនេះមួយនៅពេលដែលនប៊ីសាមក៏ចូលទៅក្នុងចំការរបស់អ្នកអាន់សរម្នាក់ فذا خلا حائطا لرجل من الانصار فاذا فيها جمل فلما راى رسول الله صلى الله عليه وسلم جرجر ورفعت عينه فاتاه النبي صلى الله عليه وسلم فقال من رب هذا الجمل لمن هذا الجمل فجاء فتى من الانصار الى النبي صلى الله عليه وسلم فقال يا رسول الله هذا لي فقال افلا تتقي الله في هذه البهيمه التي ملكك الله اياها فانه يشكو الي انك تجيئه وتذيبه ان من ថា النبي صلى الله عليه وسلم លឺនឹងយល់ពីអ្វីដែលសត្វអ៊ុនតានឹងត្អួយត្អែប្រាប់គាត់អញ្ចឹងបង្ហាញថាអញ្ចឹងបាន النبي ដឹងអញ្ចឹងនាវីក៏កាត់ហៅម្នាក់នឹងមកអ្នកណាជាម្ចាស់សត្វអ៊ុនតានឹងហៅមកហើយអញ្ចឹងក៏គេក៏មកនាវីប្រាប់ពីមូលហេតុឯងនឹងប្រើវាហួសហេតុទេប្រើហួសវាកម្លាំងវាប្តឹងមកខ្ញុំនេះវាប្រាប់ខ្ញុំនេះនាវីក៏យល់ sallallahu alaihi wasallam ពីអ្វីដែលសត្វអ៊ុនតានឹងនិយាយមួយទៀតថ្មបលិនយើងអវ័យបន្តិចណា inshallah ឡើងនឹងសង្ខេបខ្លីជាងទីទុនសុំ5នាទីទៀតអាចបានទេទុនអ៊ីនសាអល់ឡោះអ៊ីនសាអល់ឡោះត្រឹមតែ5នាទីយ៉ាយ៉ាគាត់ថាមិនអោយលឹះពីនឹងទេព្រោះមាននឹងទួនរមលីនឹងទួនយើងវាគ្មានទួនអាប់ដុលឡាទួនអាប់ដុលឡារៀងក្រោយគេទេអ៊ីនសាអល់ឡោះអញ្ចឹងប្រហែលជាមិនអោយលឹះពីនឹងទេអ៊ីនសាអល់ឡោះអត់សូវហ៊ានកាត់
ការបោះស្រាយបោះពិន្ទុនេះអញ្ចឹងណាយ៉ាអ៊ីនសាអល់ហើយអេបើទួនកំណត់ថាងម្នាក់5 5 10 20ហ្នឹងអ៊ីនសាអល់យើងមើលតាមម៉ោងហ្នឹងទៅតែអញ្ចឹងសុំបន្តិចទៀតណាដើម្បីបញ្ចប់កន្លែងនេះតាំងពីមុនមកហើយនបីសសាមក៏ដឹងថ្មនិយាយជាមួយថ្មឲ្យសាឡាមនបីសល្លឡោះសាមតាំងតែពីនបីមិនតាន់ខ្លាយជារ៉ូសូលជានបីមកម្ល៉េះនៅក្នុងហាឌីសមួយនបីសល្លឡោះសាមប្រាប់ថាចាអ៊ីននីអឡាអាលីមអឡាអាលមហាជារ៉ានបមក្កាកានយូសលីមអឡៃកាប់លអានអ៊ូបាសវអ៊ីននីលាអារីហ្វូលអាននៅក្នុងហាឌីសរវ៉ាហ៊ូមូស្លីមនបីក៏ថាម៉េចនបីក៏ថាអ៊ីននីលាអាលមហាជារ៉ានកាបមក្កាខ្ញុំដឹងថាដឹងថ្មមួយនៅទីក្រុងមក្កាកានយូសលីមអឡៃថ្មនោះវាឲ្យសាឡាមខ្ញុំកបលានអូបអសមុននឹងខ្ញុំចាត់តាំងគេចាត់តាំងខ្ញុំខ្លាចជានប៊ីខ្លាចជារ៉ូសូលទៅទៀតតាំងតែនប៊ីមូហាម៉ាត់នៅជាមនុស្សសាមញ្ញធម្មតាឯណោះថ្មនឹងឲ្យសាឡាមនប៊ីទៅហើយសល្លឡោះអាឡៃហ៊ីវ៉ាសាឡាមនប៊ីដឹងថាអានឹងវានៅទៅណានប៊ីក៏ដឹងណាក៏ប្រាប់អញ្ចឹងវ៉ៃនីលាអារីហ្វូលអានឲ្យសាឡាមនប៊ីនប៊ីសាឡាមក៏ទទួលសាឡាមម៉ាត់ណាវាគឺអញ្ចឹងហើយវាមានក្នុងហាឌីសមួយទៀតحديث علي بن أبي طالب رضي الله عنه قال كنت مع النبي صلى الله عليه وسلم بمكة فخرجنا في بعض نواحيها فما استقبله جبل ولا شجر إلا وهو يقول السلام عليك يا رسول الله أو سلام نبي صلى الله عليه وسلم بنوم ដើមឈើឲ្យសាឡាមទៅនប៊ីទទួលស្គាល់ថាមូហាម៉ាត់ជារ៉ូសូលជានប៊ីពិតប្រាកដដោយឡែកមនុស្សមួយចំនួនដែលមានអាកលក្នុងសម័យនោះណាប្រឆាំងនប៊ីមិនទទួលស្គាល់ថាមូហាម៉ាត់ជានប៊ីជារ៉ូសូលទេវាអន់ចឹងភ្នំទៅទៀតភ្នំជាវត្ថុដែលមិនមានយ៉ាវ៉ាវទេមិនមានអាកលទេទទួលស្គាល់ថាមូហាម៉ាត់ជារ៉ូសូលជានប៊ីឲ្យសាឡាមទៅនប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសាឡាមក្នុងហាឌីសនេះحديث علي بن أبي طالب رضي الله عنه قال حديث علي بن أبي طالب رضي الله عنه عن قوله كنت مع النبي صلى الله عليه وسلم خيام نو جمول النبي نو تكرام مكة ني سيدنا علي قد جيتها خيام نو جمول النبي نو تكرام مكة هنا فخرجنا في بعض نواحيها فجرم قد جين تو جرم موي قد تقلعين موي جنتو فما استقبله جبل ولا شجر إلا وهو يقول ដោយភ្នំគ្មានភ្នំណាមួយឬក៏ដើមឈើណាមួយទេពេលឃើញនប៊ី وهو يقول គឺថាឲ្យសាឡាមអស្សឡាមុអាឡៃកាយារ៉ាស៊ូលឲ្យសាឡាមទៅលើនប៊ីសុលឡាមភ្នំពេលណាឃើញនប៊ីឲ្យសាឡាមនប៊ីសុលឡាឡោះអាឡៃហ៊ីវ៉ាសាឡាមដើមឈើពេលណាឃើញនប៊ីឲ្យសាឡាមនប៊ីសុលឡាឡោះអាឡៃហ៊ីវ៉ាសាឡាមអញ្ចឹងយោងទៅតាមហាឌីសនេះណាបង្ហាញថាម៉េចបង្ហាញថានប៊ីក៏ដឹងពីអវ័យដែលថ្មវានិយាយភ្នំនិយាយឲ្យសាឡាមទៅនប៊ីហើយដើមឈើក៏វាឲ្យសាឡាមទៅនប៊ីដែរណាអញ្ចឹងអានឹងវាកើតឡើងទៅហើយនៅក្នុងសម័យនប៊ីមូហាម៉ាត់សុលឡាមអីណោះណាប៉ុន្តែអវ័យដែលលន់ចង់និយាយនៅពេលនេះគឺដបងហើយនឹងខ្សែស្បែកជើងហើយនឹងកភ្លៅវានឹងនិយាយប្រាប់និយាយភាសាមនុស្សហើយមួយទៀតអាខិរហ្សាម៉ានដែរ
នឹងកើតឡើងកាន់កើតមានសង្គ្រាមរវាងអ្នកអ៊ីស្លាមនិងយ៉ាហូឌីពេលហ្នឹងថ្មវានិយាយឲ្យដើមឈើក៏ថ្មនិយាយដើមឈើនិយាយនៅក្នុងហាឌីសមួយនាប៊ីសល្លឡោះអាឡៃហ្វសល្លាមក៏ថាអញ្ចឹងក៏ថាឡាតាកូមសាអាតហាតាយូកាតិលលមស្លីហាតាយូកាតិលលមស្លីមូនអលយ៉ាហូឌី فيقتلهم المسلمون حتى يختبي اليهودي وراء الحجر والشجر فيقول الحجر او الشجر يا مسلم يا عبد اللهيا مسلم يا عبد الله هذا يهودي خلفي فتعال فاقتله الا الغرقد فانه من شر من شجر اليهود انا បង្ហាញតែបង្ហាញថាថ្មចេះនិយាយដើមឈើចេះនិយាយហើយចុះវាមានមាត់មកពីណាណាបានរស់បានជាវានិយាយកើតអល់ឡោះសុបហានវតឡាធ្វើអ្វីឲ្យបានទាំងអស់ណាអល់ឡោះតាឡាខ្លាំងប្រកែធ្វើអ្វីឲ្យបានទាំងអស់អ៊ីនឡោះអាឡាគុលីឈៃអ៊ីនកាឌីរចាំសរុបមកវិញប្រការដែលជាអាឡាម៉ាថ្ងៃគីយ៉ាម៉ាដែលវានឹងកើតឡើងប៉ុន្តែឥឡូវវាអត់តាន់កើតទេណាដូចអង្គទូនអាប់ដុលឡាក៏និយាយអញ្ចឹងចាឲ្យតែក៏លឹងដូចជាលឹងបច្ចៈមិញអញ្ចឹងគឺប្រការមិនតាន់កើតឡើងទេតែវានឹងកើតឡើងអាខិរហ្សាម៉ាន់ដូចជាសត្វសាហាវសត្វខ្លាសត្វតោចេះនិយាយភាសាមនុស្សហើយណាចេះនិយាយភាសាមនុស្សហើយពេលហ្នឹងនឹងបង្ហាញថាចិត្តដល់ថ្ងៃគីយ៉ាម៉ាហើយអញ្ចឹងលឹងក៏ដល់ឱកាសនេះដល់អង្គទួនរ៉ាមលីបន្តតទៅទៀតឃើញថាពេលវេលាក៏កាន់តែខិតទៅមុខក៏ច្រើនដែរអញ្ចឹងលោកសូមអតែត្រមីសិនហាដាវ៉ាសលឡោះអាឡានាប៊ីណាមូហាំម៉ាត់វ៉ាអាឡាអាលីវ៉ាសាហ្បីវ៉ាសឡាមូអាឡៃគុំវ៉ារ៉ាហ្មាតុលឡោះវ៉ាបារកាតូមសឡាមរ៉ាហ្មាតុលឡោះវ៉ាបារកាតូអាលហាំឌុលឡោះអរគុណជាច្រើនយ៉ាងច្រើនដល់ស្តាសយ៉ាកូបមូហាំម៉ាត់ហ្សែនដែលបានបកស្រាយអំពីសញ្ញាសុំកលថ្ងៃកាយាបាននេះយ៉ាងក្បោះបាយអញ្ចឹងស្តាសដែលប្រើពេលវេលារឿងយូរបន្តិចប៉ុន្តែសូមវាគ្មិនលើកក្រោយនេះគឺស្តាសរំលីនេះសូមទួនជួយបកស្រាយឲ្យរៀងលឿនលឿនបន្តិចឬក៏អាចសង្ខេបតាមអ្វីដែលចូលលក្ខណៈគោលគោលទួនយ៉ាសូមយកលក្ខណៈគោលគោលមកយ៉ាអញ្ចឹងសូមជួយទួនតែម្ដងពលរដ្ឋប៉ុនតលមស្គូរ៉តតើមានអ្វីដើម្បីចូលមកបកស្រាយបន្ថែមទៀតអំពីសញ្ញាសម្គាល់ដែលមិនទាន់កើតឡើងសូមជួយប៉ុនតលមស្គូរ៉តអលហាំឌុលីឡាហ៊ីវ៉ាហ្ដាវ៉ស្សឡាតវ៉ស្សឡាមអាឡាមលឡានាប៊ីយ៉ាបាដាវ៉អាឡាអាលីហ៊ីវ៉ស្ហាប៊ីហ៊ីវ៉មិនតាប៊ីអ៊ូហ៊ុមប៊ីអ៊ិហ្សានអ៊ីឡាយូមីឌីនوسلم تسليما كثيرا رب اشرح لي صدري ويسر لي امري واحلل عقدة من لساني يفقه قولي السلام عليكم ورحمة الله وبركاته السلام عليكم جب الله جي مجاح سلوان السلام لنبي محمد وعليكم السلام ورحمة الله وبركاته ហើយក៏សូមសាឡាមស្វាគមន៍ដល់បងប្អូនទាំងអស់ដែលកំពុងតែតាមដានស្ដាប់តាមរយៈទំព័រ Facebook វេទិកាអប់រំអំពីឥស្លាមហើយក៏សូមអរគុណដល់ឧស្សាហ៍អាប់ឌុលឡោះដែលជួយសម្របសម្រួលក្នុងកម្មវិធីក្នុងរាត្រីនេះហើយក៏មានទូរនីតិខ្លួនឯងមួយទៀតនោះគឺឆ្លៀតចែករំលែកនៅចំណែកដឹងដែរដល់បងប្អូនយើងទាំងអស់គ្នាដែលកំពុងតែតាមស្ដាប់អញ្ចឹងតំមកអរគុណទូនយ៉ាកូបដែលបានយកមករបស់ខ្ញុំមកហើយហើយឥឡូវនេះអ្នកសម្របសម្រួល
អូខេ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 លើក្រោយលើក្រោយឲ្យម៉ោងទុនរមលីវិញអរិយទេអឺជុំនឹងអត់ប្រាំងខ្ញុំនៅព្យាយាមឲ្យខ្លីបំផុតតាមដែលអាចធ្វើទៅបានអ៊ីនសាអល់ឡោះអឺប៉ុន្តែមុននឹងចូលសាច់រឿងខ្ញុំសូមរំលឹកបន្តិចតទៅនឹងថ្ងៃកាយម៉ាននេះតែនៅថ្ងៃកាយម៉ាននេះដោយជូនអ្នកពុកមិញក៏គាត់បានរំលឹកដែរថាអ្វីដែលនៅពីយើងសល់ឡោះអាឡៃវ៉ាសាឡាំនិយាយប្រាប់ថាត្រូវតែជឿគឺថាត្រូវតែជឿអញ្ចឹងវាជាប់ជាមួយនឹងគោលជំនឿរបស់យើងជាមួយនឹងថ្ងៃជាមួយនឹងថ្ងៃកាយម៉ាន់គោលជំនឿរបស់យើងជាមួយនឹងសញ្ញាដែលបញ្ជាក់សញ្ញាដែលសម្គាល់ថាថ្ងៃកាយម៉ាន់ជិតដល់ហើយនោះគឺយើងត្រូវជឿរាល់ពាក្យសម្ដីរាល់ហាត់រាល់ពាក្យសម្ដីរបស់នប៊ីយមូហាម៉ាត់សុលសាឡាំនៅក្នុងហាឌីសដែលសហីជាងយើងមានលក្ខខណ្ឌមួយទៀតថាហាឌីសដែលសហីពីព្រោះមិនមែនរាល់អ្នកដែលគេនិយាយថាហាឌីសហាឌីសនប៊ីនិយាយនប៊ីនិយាយសត្វតែជាហាឌីសដែលត្រឹមត្រូវនោះទេសត្វតែជាពាក្យសម្ដីរបស់នប៊ីយសុលសាឡាំនោះទេពីព្រោះជួនកាលមិនមែនជាពាក្យសម្ដីរបស់នប៊ីយមូហាម៉ាត់សល្លោះអាឡៃវ៉ាសឡាំប៉ុន្តែមានមនុស្សមួយចំនួនក៏យល់ច្រឡំថាជាប្រសាររបស់នប៊ីយើងមូហាម៉ាត់សល្លោះអាឡៃវ៉ាសឡាំក្នុងចំណុចនេះដើម្បីឲ្យបងប្អូនយើងទាំងអស់គ្នាដឹងដើម្បីបងប្អូនទាំងអស់គ្នាខ្លាចថាញាក់អារម្មណ៍ដើម្បីកុំឲ្យចាញ់បោកឬក៏ត្រូវការត្រូវបានគេអូសទាញទៅឲ្យជឿនៅពាក្យសម្ដីណាដែលមិនមែនជាប្រសាសន៍របស់នប៊ីយើងមូហាម៉ាត់សល្លោះអាឡៃវ៉ាសឡាំយើងបានតាមមកនេះហើយអញ្ចឹងពេលសម័យយើងឥឡូវនេះពិសេសសម័យវិជាយើងមានបណ្ដាញសង្គមច្រើន Facebook ទៅ YouTube ទៅអីផ្សេងទៅអញ្ចឹងយើងការប្រុងប្រយ័ត្នយើងនឹងគឺរឹតតែខ្ពស់ការប្រុងប្រយ័ត្នរបស់យើងគឺរឹតតែខ្ពស់យើងត្រូវដឹងឲ្យច្បាស់ថាតើអ្វីដែលយើងបានមើលឃើញអ្វីដែលយើងបានស្ដាប់ឮនោះពិតឬក៏មិនពិតឃើញទេជាពិសេសតើតោងនឹងរឿងអាកបានតើតោងរឿងថ្ងៃកាយម៉ាត់តើតោងនឹងរឿងសញ្ញាសម្គាល់នៃថ្ងៃកាយម៉ាត់នេះតើតោងនឹងសញ្ញាសម្គាល់នៃថ្ងៃកាយម៉ាត់នេះដែលយើងកំពុងតែលើកយកមកដើម្បីចែករំលែកដល់បងប្អូនទាំងអស់គ្នាជាងខ្ញុំមានប្រមាណចំណុចដើម្បីចែករំលែកដល់បងប្អូនទាំងអស់គ្នាដែលជាសញ្ញាសម្គាល់នៅថ្ងៃកាយម៉ាត់ហើយដោយជនអបុលឡោះដែលជាអ្នកសម្របសម្រួលកម្មវិធីអញ្ចឹងគាត់សំណូមពរទៅយ៉ាងម៉េចឲ្យខ្លីជាទីរំផុតអញ្ចឹងខ្ញុំអ៊ីនសាអល់ឡោះខ្ញុំនឹងព្យាយាមគាត់ធ្វើយ៉ាងម៉េចឲ្យខ្លីសញ្ញាដែលខ្ញុំចង់យកមកបង្ហាញបងប្អូនទាំងអស់គ្នានោះគឺ inhisarul furat an jabalin min dhahab បានន័យថាទន្លេហ្វូរ៉ាត់ព្រោះយើងមានទន្លេមួយគឺជាទន្លេហ្វូរ៉ាត់គឺជាទន្លេនៅដែលល្បីមួយដែរនៅក្នុងពិភពលោកក្នុងចំណោមទន្លេដែលល្បីទន្លេដែលវែងទន្លេដែលធំទន្លេដែលមានប្រយោជន៍ជាច្រើនហើយទន្លេមួយនេះគឺមានប្រភពចេញមកពីទួរគីហើយហូរកាត់ប្រទេសស៊ីរីអ៊ីរ៉ាក់ហើយនឹងហូរចូលទៅក្នុងឈូងសមុទ្រអារ៉ាប់ឈូងសមុទ្រអារ៉ាប់ដែលមានបងប្អូនមួយចំនួនគាត់ជួយច្រឡំឬក៏គាត់ឲ្យឈ្មោះខុសថាជាឈូងសមុទ្រពេតតាមពិតគឺជាឈូងសមុទ្រអារ៉ាប់គឺជាជួងសមុទ្រអារ៉ាប់ក៏ប៉ុន្តែត្រូវបានផ្សាយនឹងផ្សាយបន្លំថាទៅជាជួងសមុទ្រពាក់ទៅវិញអញ្ចឹង
ទន្លេមួយនេះនឹងហូរកាត់លំមួយហើយនាំឲ្យផុសចេញឡើងនៅមាសនាំឲ្យផុសចេញឡើងនៅមាសដែលនេះគឺជាសញ្ញាសម្គាល់នៃថ្ងៃកិយាម៉ាត់គឺជាសញ្ញាតូចប៉ុន្តែមិនទាន់កើតមានឡើងនោះទេមិនទាន់កើតមានឡើងនោះទេបានន័យថានៅសម័យបច្ចុប្បន្នមិនទាន់មានរឿងនឹងកើតឡើងទេហើយទន្លេហ្វូរ៉តនឹងមានក៏ប៉ុន្តែវាមិនទាន់ហូរកាត់នៅតំបន់មួយដែលនាំឲ្យមាននាំឲ្យលេចចេញនៅមាសនោះទេនិយាយទៅមាសនោះទេតើតើនឹងសញ្ញាមួយនេះអឺ Imam Bukhari និង Muslim បានកត់ត្រានៅក្នុងសៀវភៅកំណត់ត្រាហាឌីសរបស់គាត់ដែលមានសេចក្តីថាអំពី Abi Hurairah radhiyallahu anhu qala Rasulullah sallallahu alayhi wa sallam Al-Furatu an yuhsara an kanzin min dhahab faman hadarahu fala ya'khudhu minhu shay'an wa fi riwayatin yuhsaru an jabalin min dhahab មានន័យថាអំពី Abu Hurairah radhiyallahu anhu គាត់បាននិយាយថារ៉ាស៊ូលុលឡោះ sallallahu alayhi wa sallam ទន្លេហ្វូរ៉តនឹងចិត្តដល់ពេលបញ្ចេញនៅកំណត់របស់វាអំពីមាសហើយបាននឹងកំណត់ថាជាមាសហើយនោណាដែលបានជួបប្រទេសរឿងនេះឬក៏បានទៅកាន់កន្លែងដែលចេញមាសហ្នឹងកន្លែងដែលលេចចេញនៅមាសហ្នឹងសារាយ៉ាគុតមនុស្សជាអានចូលពួកអ្នកកំយកមាសនឹងឲ្យសោះចូលពួកអ្នកកំយកមាសនឹងឲ្យសោះបានន័យថាទោះបីមាសនឹងច្រើនយ៉ាងណាក៏ដោយហើយយើងនេះក្រយ៉ាងណាក៏ដោយយើងនេះត្រូវការទ្រព្យសម្បត្តិដែលកំពុងតែលេចចេញនឹងយ៉ាងណាក៏ដោយណាប៊ីយើងសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំណែនាំថាកំយកឲ្យសោះណែនាំថាកំយកឲ្យសោះពីព្រោះមាសនឹងឯងគឺជាហ្វិតណាស់តិចទៀតខ្ញុំនឹងលើកយកហាឌីសថាតែនឹងមានរឿងអីកើតឡើងនៅពេលដែលមាសនឹងលេចចេញឡើងនៅពេលដែលមាសនោះលេចចេញឡើងអញ្ចឹងបញ្ជាក់ពីរឿងហ្នឹងគឺមានសេចក្តីរាយការណ៍មួយទៀតនៅក្នុងអ៊ីម៉ាមនៅក្នុងសៀវភៅកំណត់ត្រាហាឌីសរបស់អ៊ីម៉ាមមូស្លីមតែមានសេចក្តីថាឡាតកូមុសសាអាទូហាតាយុហ្សារ៉ាល់ហ្វូរ៉ាតហ្វូរ៉ាតូអានជាបលិនមីនធាប់យកតាតាលុនណាសអាឡៃហ៊ីហ្វាយកតូលូមីនគុលលីមាទិន99ويقول كل رجل منهم لعلي اكون انا الذي انجو من ايتها ថ្ងៃកិយាម៉ាត់នឹងមិនតន់មកដល់នោះទេលោកត្រាតែទន្លេហ្វូរ៉តបានមិនហូកាត់នំមួយហើយបានបញ្ចេញនៅភពប្រពមាសបានន័យថានឹងលេចចេញឡើងនៅមាសបានន័យថាអាចជារ៉ែមាសអាចជាអ្វីផ្សេងផ្សេងនោះហើយមនុស្សនឹងកាប់សម្លាប់គ្នានឹងដើមយកមាសនោះនឹងកាប់សម្លាប់គ្នាដើមយកទ្រព្យសម្បត្តិមួយហ្នឹងហើយជាពិសេសសម័យឥឡូវហ្នឹងយើងមានបច្ចេកវិទ្យាទំនើបហើយយើងមានអាវុធហ្នឹងក៏ទំនើបអញ្ចឹងការសម្លាប់គ្នាហ្នឹងគឺពិតជាមានភាពងាយស្រួលមែនទែនរឹតតែហើយស្រួលតាមទៀតជីវិតនោះរឹតតែហើយស្រួលតាមទៀតហ្វាយាតតូលូមិនគុលលីមាទិនទិសអាទុនវ៉ាសអូនបានន័យថារលរលមនុស្ស100នាក់និងស្លាប់99នាក់បានន័យថាសល់តែម្នាក់គត់អ្នកសល់ម្នាក់ហ្នឹងគឺអ្នកដែលឈ្នះហ្នឹងឯងសល់ម្នាក់ហ្នឹងគឺអ្នកដែលឈ្នះអ្នកដែលអាចទទួលអាមាសហ្នឹងបានហើយមនុស្សម្នាក់ហ្នឹងដោយសារតែអ្នកខ្លះគាត់ដឹងថានាប៊ីបានណែនាំរឿងហ្នឹងអញ្ចឹងរឿងហ្នឹងនឹងកើតមានឡើងអញ្ចឹងគាត់ថាសង្ឃឹមថាខ្ញុំហ្នឹងជាអាម្នាក់ដែលអត់តន់គេសម្លាប់ហ្នឹងឯង
ទាំងម្នាក់ម្នាក់ហ្នឹងគិតថាខ្លួនឯងជាអ្នកម្នាក់ដែលសល់ម្នាក់ម្នាក់ដែលសល់ប៉ុណ្ណេះសិតតែជាអ្នកដែលស្លាប់ទាំងអស់បានទេណាកាប់សម្លាប់នេះស្លាប់ទាំងអស់គឺនៅសល់គាត់គឺនៅសល់តែម្នាក់គាត់100អ្នកសល់ម្នាក់100អ្នកសល់សល់ម្នាក់នេះគឺជាសិទ្ធិណាស់គឺជារឿងចរាចរមួយខ្លាំងមែនទែនតែកើតមានឡើងនៅលើភពផែនដីមួយនេះកើតមានឡើងនៅលើភពផែនដីមួយនេះហើយសម័យឥឡូវនេះគេហៅថាអាមាសឬក៏រ៉ែមាសហ្នឹងមិនទាន់លេចចេញស្ដែងស្ដែងផងមនុស្សកំពុងតែកាប់សម្លាប់គ្នាកំពុងតែធ្វើសង្គ្រាមតជាសង្គ្រាមក្តៅសង្គ្រាមសេដ្ឋកិច្ចដើម្បីដណ្ដើមយកទីផ្សារនៅលើពិភពលោកយើងនេះកំពុងតែបដាហើយហើយទម្រាំនឹងវាលេចចេញនឹងរឿងនឹងកើតឡើងមកទៀតនោះឃើញថាភាពវឹកវរនៅលើពិភពលោកនេះគឺពិតជាខ្លាំងខ្លាមែនទែនពិតជាខ្លាំងខ្លាមែនទែនរហូតដល់គេហៅថាដូចដែលទូនយ៉ាកូបបន្ទាប់និយាយពីថ្ងៃមុនហ្នឹងណាព្រឹកឡើងជាអ៊ីស្លាមទេល្ងាចឡើងខ្លាយទៅជាកាហ្វេមានអ្នកខ្លះព្រឹកទៅល្ងាចនឹងកាហ្វេតែល្ងាចនឹងអ៊ីស្លាមព្រឹកឡើងខ្លាយទៅជាកាហ្វេក៏មានដែរស្អីដោយសារតែភាពវឹកវរដែលកើតមានឡើងនៅលើលោកីនេះវាខ្លាំងមែនទែនរហូតដល់មិនមាននរណាម្នាក់ដែលអាចទប់ទល់បានទេរឿងនេះគ្មាននរណាម្នាក់ដែលអាចទប់ទល់បានទេជាងហើយបានជានប៊ីយ៉ូសឡឡោអាឡៃហ៊ីវ៉ាសាឡាំនេះជាជោគជ័យនៅក្នុងពេលនោះអ្នកដែលអត់ធ្មត់នៅក្នុងពេលនោះប្រៀបដូចជាអ្នកកំពុងតែក្តាប់លង្កើភ្លើងអញ្ចឹងប្រៀបដូចជាអ្នកដែលកំពុងតែក្តាប់លង្កើភ្លើងហ្នឹងតែវាពិបាកមែនទែនក្នុងការតស៊ូក្នុងការប្រឆាំងជាមួយរឿងហ្នឹងដើម្បីបែរក្នុងការការពារខ្លួនគាត់កុំឲ្យធ្លាក់ចូលក្នុងភាពវឹកវរហ្នឹងគឺពិបាកមែនទែនពិបាកមែនទែនអញ្ចឹងអូចង់ផ្លេចខ្លួនថាអ្នកសម្រាប់សម្រួលយើងថាកុំឲ្យស៊ីម៉ោងច្រើនពេកណាម៉ាស៊ីម៉ោងច្រើនពេកតែខ្ញុំសូមបញ្ចប់តែត្រឹមនឹងចាស់ខ្ញុំបញ្ចប់នឹងត្រឹមនឹងចាស់គ្រាន់តែយើងដឹងថានៅសេចក្នុងចំណងសញ្ញានៃថ្ងៃគីយ៉ាម៉ាត់សញ្ញាដែលតូចតូចប៉ុន្តែមិនទាន់កើតមានឡើងនោះគឺសមតទន្លេហ្វូរ៉តនឹងហូរកាត់លើភ្នំមួយដែលនាំឲ្យចេញនៅភពត្រប់ដោយសម្បូរនាំនៅភពត្រប់មាសជាច្រើនហើយធ្វើឲ្យមនុស្សនៅក្នុងពិភពលោកយើងនេះស្កាប់សម្លាប់គ្នាដោយសារតែទ្រព្យសម្បត្តិមួយនឹងដោយសារតែទ្រព្យសម្បត្តិមួយនឹងចំណុចមួយទៀតឬក៏សញ្ញាមួយទៀតដែលខ្ញុំចង់លើកយកមកដើម្បីចែករំលែកដល់បងប្អូនទាំងអស់គ្នានោះគឺដីនេះនឹងបញ្ចេញហៅថាបញ្ចេញនៅទ្រព្យសម្បត្តិឬក៏បញ្ចេញនៅហៅរ៉ែឬក៏ស្អីកំណត់បញ្ចេញនៅកំណត់ដែលមាននៅក្នុងដីហ្នឹងដែលលក្ខកំបាំងប្រមាណហ្នឹងនឹងបញ្ចេញមកទាំងអស់នឹងបញ្ចេញមកទាំងអស់ហើយមិញហ្នឹងយើងនិយាយថាគឺមានតែចេញមួយតែនៅកន្លែងដែលមានទន្លេហ្វូរ៉តហ្នឹងហូរកាត់ទេប៉ុន្តែនឹងមានពេលមួយទៀតនោះនឹងចេញគ្រប់កន្លែងកន្លែងណាដែលមានកំណត់អាចកំបាំងនៅក្នុងដីមនុស្សរកមិនឃើញនោះនឹងចេញមកទាំងអស់ហើយមនុស្សនឹងរកឃើញទាំងអស់ហើយភាពវឹកវរគឺរឹតតែខ្លាំងខ្លាមែនទេមិនមែនមានតែមួយកន្លែងទេគឺមានគ្រប់កន្លែងតែម្ដងគឺមានគ្រប់កន្លែងតែម្ដងអញ្ចឹងតើតើនៅរឿងនេះគឺមានសេចក្តីរាយការណ៍មួយដែលបានកត់ត្រាឡើងដោយការបានកត់ត្រាដោយអ៊ីម៉ាមមូស្លីមនៅក្នុងកំណត់ត្រាហាឌីសសាហីរបស់គាត់អំពីអាប៊ីរ៉ារ៉ាឌីយ៉ាឡោះអានូក៏បាននិយាយថាកាលរ៉ាស៊ូលឡោះ
sallallahu alayhi wa sallam qatiul ardu aflaz kabadiha amsal astwan min adh-dhahabi wal fiddah fayaji'ul qatil fayaqulu fi hadha qataltu wa yaji'ul qati' fayaqulu fi hadha qata'tu rahami wa yaji'us sariq fayaqulu fi hadha quti'at yadi thumma yad'unahu fala ya'khuduna minhu shay'an min ita rasulullah sallallahu alaihi wasallam min wasallam min pel muay phan dai nang kuot chanh mok neu kamnap robas vi ba nei na neu avai da chea lek mang neu knong phan dai neu knong snow phan dai nang neu kuot chanh mok teang os bae neu ban chanh mok hoy mnuh meu khoeng da chea kamnap da chea trop sambat trop da at kamang mnuh ro meu khoeng nu priep do chea sasa ដែលដូចជាសសរចឹងសសរបានន័យថាវាច្រើនមែនទេវាធំមែនទេអញ្ចឹងបើសិនជាមាសហ្នឹងមិនដុំមាសតូចទេគឺប្រៀបដូចជាសសរប្រៀបដូចជាស្អីតែម្ដងមានដាប៊ីវ៉ាហ្វដោះតែមានមាសហើយមានប្រាក់មានមាសនិងមានប្រាក់បន្ទាប់មកមានអ្នកដែលបានសម្រាប់គេក៏ថាដោយសារតែអាទ្រព្យសម្បត្តិមួយនេះបានជាខ្ញុំសម្រាប់មនុស្សហើយម្នាក់ទៀតបានន័យថាដោយសារតែទ្រព្យសម្បត្តិនេះហើយបានជាខ្ញុំដាច់ខ្សែរហិមបានយាបានថាខ្ញុំដាច់ខ្សែលោហិតបានជប់ស្គាល់បងជប់ស្គាល់បងជប់ស្គាល់សាច់ញាតិជប់ស្គាល់មិត្តភក្តិអីទាំងអស់ជប់ស្គាល់ឪពុកជប់ស្គាល់ម្ដាយតើសាហេតុដោយសារតែទ្រព្យសម្បត្តិមួយនេះតើសាតែទ្រព្យសម្បត្តិនេះហើយមានម្នាក់ទៀតដែលវាធ្លាប់លួចគេវាថាដោយសារតែទ្រព្យសម្បត្តិនេះហើយទៅដៃខ្ញុំនេះត្រូវគេកាត់បានថានឹងមានចលរឿងចលាចលកាត់ឡើងច្រើនមែនទេនឹងមានរឿងចលាចលកើតឡើងច្រើនមែនទេបន្ទាប់មកម្នាក់ដែលធ្លាប់ជួបនៅរឿងនោះទាំងអស់បានបោះបង់ចោលទ្រព្យសម្បត្តិនឹងទាំងអស់ដោយមិនមាននរណាម្នាក់ហ៊ានយកទ្រព្យសម្បត្តិនឹងទេពីព្រោះឲ្យតែយកគឺសត្វតែមានរឿងឲ្យតែយកគឺសត្វតែមានរឿងអ្នកខ្លះត្រូវគេកាត់បាយទៅអ្នកខ្លះត្រូវកាត់កាលគ្នាចោលអត់ស្គាល់បងភ្លេចបងភ្លេចប្អូនហ្នឹងថាបានទ្រព្យសម្បត្តិហើយនៅតែម្នាក់ឯងបានទ្រព្យសម្បត្តិនៅតែម្នាក់ឯងគឺហាក់បីដូចជាជីវិតនឹងគ្មានន័យមានទ្រព្យសម្បត្តិអូហៀក៏ប៉ុន្តែជីវិតគ្មានន័យអញ្ចឹងម្នាក់ក៏បានបោះបង់ចោលនៅទ្រព្យសម្បត្តិអស់ទាំងនោះទ្រព្យសម្បត្តិអស់ទាំងនោះដោយហើយក៏បានទៅជារឿងមួយដែលប្រឹងប្រែងសម្លាប់គ្នាប្រឹងប្រែងធ្វើឲ្យសពគ្រប់បែបយ៉ាងដោយសារតែទ្រព្យសម្បត្តិហ្នឹងប៉ុន្តែអនាគតទៅវាបាយទៅជាអត់មានន័យអ្វីទាំងអស់បាយទៅជាអត់មានន័យអ្វីទាំងអស់ត្រាប់ដល់សំចំណិតចំក្រោយមួយទៀតណាប្រសិនបើមិនតន់ដល់មកតែពេលដូចជាពោះមកបន្តិចហើយនៅចំណុចមួយទៀតគឺអ្នកដែលមានអ៊ីម៉ានទាំងអស់អ្នកដែលមានជំនឿទាំងអស់នឹងត្រូវរត់ទៅរកទឹកដីម៉ាឌីណាហើយត្រូវបានសត្រូវឡោមពត់នៅក្នុងទឹកដីម៉ាឌីណាអញ្ចឹងទឹកដីម៉ាឌីណាគឺជាទឹកដីពិសិដ្ឋមួយនៅក្នុងសាសនាឥស្លាមដែលបងប្អូនទាំងអស់គឺតែងតែដឹងទាំងអស់គ្នាបងប្អូនទាំងអស់បានដឹងទាំងអស់គ្នាហើយនៅក្នុងទឹកដីម៉ាឌីណានេះយើងមានមស្ជីតមួយដែលការសម្បែងយ៉ាងនៅក្នុងមស្ជីតនោះនឹងបានស្មើនឹង1000ដងនៃការសម្បែងយ៉ាងនៅមស្ជីតផ្សេងអំពីមស្ជីតនោះគឺមស្ជីតណាប៊ីយើងមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសឡាមមស្ជីតណាប៊ីហើយទឹកដីម៉ាឌីណានេះទី7ទី2បន្ទាប់ពីទឹកដីមកកាសបន្ទាប់ពី
ទឹកដីមកកាសអញ្ចឹងនៅថ្ងៃចុងក្រោយអញ្ចឹងអ្នកដែលគ្មានអ៊ីម៉ាននៅបាននេះនៅបានទឹកដីមាឌីណានោះហើយអ្នកដែលមានអ៊ីម៉ានរត់ពីក្រៅចូលទៅនៅក្នុងទឹកដីមាឌីណានោះហើយត្រូវបានសត្រូវឡោមព័ទ្ធទាំងអស់ត្រូវបានសត្រូវឡោមព័ទ្ធទាំងអស់ហើយក៏យើងនឹងដឹងបន្ទាប់ទៀតនៅពេលដែលយើងរៀនអំពីដាជលរៀនអំពីយយុយមហយុយអញ្ចឹងដាជលចូលទាំងអស់ទឹកដីនៅក្នុងគុនយ៉ាទឹកដីនៅក្នុងពិភពលោកនេះលើកលែងតែទឹកដីមាឌីណាហ្នឹងអត់ចូលបានទេដីមាឌីណាទឹកដីមកកាលហ្នឹងចូលបានទេចូលបានទេអញ្ចឹងលក្ខណៈក្នុងចំណោមលក្ខណៈពិសេសនៃទឹកដីមាឌីណាមួយនោះគឺនៅថ្ងៃចុងក្រោយហ្នឹងគឺជាទឹកដីដែលសម្រាប់អ្នកដែលមានអ៊ីម៉ានទឹកដីសម្រាប់អ្នកដែលមានជំនឿនៅពីយើងសាឡឡោះអាឡៃហ៊ីវ៉ាសឡាំលោកបានថាយូជីគុលមូស្លីមូនអាយូហាសារូអ៊ីឡាលមាឌីណាហតតាយកូនអបអដមសាលីហ៊ីមអស្សីឡាមានន័យថាអ្នកដែលមានជំនឿឬក៏អ្នកអ៊ីស្លាមទាំងអស់នឹងដល់ពេលមួយនឹងត្រូវគេឡោមព័ទ្ធមានន័យត្រូវសត្រូវឡោមព័ទ្ធហើយនៅត្រូវបានរត់ទៅទឹកដីមាឌីណាបានន័យថាត្រូវបានសត្រូវឡោមព័ទ្ធជុំវិញទឹកដីមាឌីណាទាំងអស់ទឹកដីមាឌីណាទាំងអស់អញ្ចឹងពួកគាត់ទាំងអស់ពួកគេទាំងអស់នោះគឺនឹងមានចាតានឹងមានអាវុធនឹងមានអាវុធដែលនៅចិត្តបង្កប់បំផុតហ្នឹងគឺសត្វតែជាអាវុធដើម្បីការពារខ្លួនអំពីសត្រូវដែលនៅឡោមព័ទ្ធរបស់នោះអញ្ចឹងនេះគឺជាអ្វីដែលខ្ញុំចង់លើកយកមកដើម្បីចែករំលែកដល់បងប្អូនទាំងអស់គ្នាជាលក្ខណៈសង្ខេបតាមដែលការសំណូមពររបស់អ្នកសម្របសម្រួលរបស់យើងហើយមុននឹងបញ្ចប់ក៏ខ្ញុំសូមរំលឹកដែរថាយើងលើកយកប្រធានបទតទៅនឹងសញ្ញាសម្គាល់នៅថ្ងៃគីយ៉ាម៉ានេះគឺមិនមែនដើម្បីជាការបន្លាចឬក៏ជាការបំភ័យដល់បងប្អូនទាំងអស់គ្នានោះទេគឺត្រឹមតែជាការរំលឹកដើម្បីជាចំណេះដឹងសម្រាប់បងប្អូនទាំងអស់គ្នាដែលមិនទាន់ដឹងហើយជាការរំលឹកដល់បងប្អូនដែលបានដឹងហើយក្រោយនោះគាត់ភ្លេចទៅវិញហើយក៏ជាការរំលឹកឬក៏ពញាក់ស្មារតីបងប្អូនមួយដើម្បីកុំឲ្យភ្លេចខ្លួនដើម្បីកុំឲ្យងប់ងល់ជាមួយនឹងការអស់ទាញនៃ dunya នេះដូចយើងបានដឹងហើយថា dunya នេះគេមិនហាមគាត់ការសប្បាយនៅក្នុង dunya នេះគេមិនហាមគាត់ការរកស៊ីជួញដូរអ្វីៗនៅក្នុង dunya នេះទេក៏ប៉ុន្តែកុំឲ្យជ្រុលខ្លួនកុំឲ្យភ្លេចអំពីជីវិតរបស់យើងបន្ទាប់ពី dunya នេះទៅគឺជាជីវិតដ៏វែងអន្លាយគឺជាជីវិតអមតៈគឺនៅថ្ងៃទីអាម៉ាត់អញ្ចឹងយើងរំលឹកបងប្អូនទាំងអស់គ្នាតទៅនឹងសញ្ញានៃថ្ងៃគីយ៉ាម៉ាត់នេះសង្ឃឹមថាបងប្អូនទាំងអស់គ្នានឹងកុំឲ្យភ្លេចហើយត្រឡប់មករកអល់ឡោះស៊ូបានាហ៊ូវ៉តាអាឡាត្រឡប់មកការធ្វើអ៊ីបាដាតគោរពទៅចំពោះអល់ឡោះស៊ូបានាតាអាឡាសង្ឃឹមថាអល់ឡោះស៊ូបានាហ៊ូវ៉តាអាឡានឹងទទួលយកអាម៉ាល់អ៊ីបាដាតរបស់យើងហើយនឹងអធិស្ឋាននឹងម្អាហ្វនៅទូសាររបស់យើងដែលយើងបានធ្វើកន្លងមកដោយចេតនានៃទាំងបានបានហើយនឹងយើងសូមស្បងសួរអំពីអល់ឡោះស៊ូបានាហ៊ូវ៉តាអាឡាសូមពីអល់ឡោះស៊ូបានាហ៊ូវ៉តាអាឡាឲ្យយើងបានជួបជុំគ្នាទៀតនៅថ្ងៃគីយ៉ាម៉ាត់នៅក្នុងឋានសួគ៌របស់ទ្រង់ដោយតែអល់ឡោះឲ្យជួបជុំគ្នានៅក្នុងពេលយ៉ាងនេះអាមីនយ៉ារ៉ាប់អាលាមីនអាឡោះអាឡានាប៊ីជីណាមូហាំម៉ាត់វ៉អាឡាអាលីវ៉សាហ្បីអិចម៉ាអ៊ីនហើយប្រសិនបើមានកំហុសឆ្គងគងនៅតាមចំណុចណាសូមមេត្តាកណ្ដីខណ្ឌតៃអបៃតុដល់រូបខ្ញុំផង
វស្សឡាមអាឡៃគុំវរ៉ហ្មតុលឡោះវបារកាទុអរគុណអលហំឌុលឡោះអញ្ចឹងអរគុណដល់លោកស្តាស្រំលីច្រើនច្រើនដែលគាត់បានរំលឹកអំពីសញ្ញាតូចតូចបន្ថែម3មកទៀតការរំលឹករបស់គាត់3ចំណុចហ្នឹងគឺអាចប្រសិនបើមិនមានពួកលិនឬក៏តួនក៏អាចគ្រប់គ្រាន់ដែរពីព្រោះមូលហេតុអីគាត់បានលើកយ៉ាងបោះបាយបញ្ជាក់និងដាស់តឿនស្មារតីពួកយើងទាំងអស់គ្នាឲ្យមានការភ្ញាក់រលឹកនិងវិលត្រប់ទៅចំពោះអល់ឡោះស៊ុបហានហ៊ូវ៉ាតាឡាវិញផងដែរដូចជាគាត់បានលើកឡើងថានឹងមានទន្លេហ្វូរ៉តហូរកាត់ភ្នំមួយបញ្ចេញនៅមាសប្រាក់ហើយនឹងមានការបញ្ចេញដីដីបញ្ចេញមកមានបញ្ចេញទ្រព្យសម្បត្តិបញ្ចេញកំណប់គ្រប់ទិសទីហើយប្រសិនបើយើងទៅឃើញកំណប់ហ្នឹងគឺមានវេទនាកើតឡើងអញ្ចឹងកន្លែងនេះក៏អាចបញ្ជាក់ប្រាពួកយើងទាំងអស់គ្នាផងដែរថាប្រសិនបើយើងឆ្លក់ទៅនឹងងប់ងល់ទៅនឹងទ្រព្យសម្បត្តិផ្លេចអល់ឡោះស៊ុបហានហ៊ូវ៉ាតាឡាក៏អល់ឡោះស៊ុបហានហ៊ូវ៉ាតាឡានឹងដាក់ទោសយើងផងដែរអញ្ចឹងអល់ឡោះស៊ុបហានហ៊ូវ៉ាតាឡាទ្រង់តែងតែប្រមានជាច្រើនតទៅនឹងទ្រព្យសម្បត្តិនេះហើយចំណុចមួយដែលអ៊ូស្តាសបានលើកឡើងគឺទឹកដីម៉ាឌីណាក៏ដូចនេះដែរអញ្ចឹងអ៊ីម៉ានចេញមកពីហ្នឹងហើយអ៊ីម៉ាននឹងវិលត្រឡប់ទៅទឹកដីម៉ាឌីណាវិញជាទឹកដីរបស់នប៊ីមូហាម៉ាត់សុលឡោះអាឡៃវ៉ាសាឡាមអញ្ចឹងលោកបានបាត់មកពីនោះសុលឡោះអាឡៃវ៉ាសាឡាមអញ្ចឹងវាមានលក្ខណៈល្អពិសេសផ្សាលកុំឲ្យយើងទាំងអស់គ្នាមានការចាញ់បញ្ឆោតអ្នកដែលចង់ឲ្យអ៊ីស្លាមមានការដួលរលំអញ្ចឹងគាត់បានទៅចូលមនោគមវិជ្ជាឲ្យស្អប់ទឹកដីម៉ាឌីណាក៏មិនតែទឹកដីម៉ាឌីណាអ៊ីម៉ាននឹងវិលទៅលោកតំបន់នោះវិញដដែលអញ្ចឹងរីកសុខសាយពីតំបន់ហ្នឹងហើយវិលទៅអ៊ីម៉ាននឹងវិលត្រឡប់ទៅតំបន់នោះវិញដដែលអัลฮัมดุลิลลาห์ដោយពេលវេលាវិចេះតែបន្តទៅចាំទៀតដែរក៏ប៉ុន្តែដោយសារតែពេលវេលាណាខ្ញុំសូមអធិស្ឋានបងចឹងយើងលើកតែលឿនតែមួយទេប៉ុន្តែនឹងមានកម្ពុជាមានតែលើច្រើនទៀតនិយាយតែតងនឹងម៉ាឌីណាស់ណាស់ដូចខ្លួនប្រឡងនិយាយពីប្រកមិនចឹងតែប៉ុន្តែយើងក៏បានលើកឡើងបោះខ្វាយដោយសារតែពេលវេលាចឹងក៏សូមអធិស្ឋានយ៉ាអរគុណតួនច្រើនច្រើនលំដឹងច្បាស់ថាតួនអាចនឹងមានច្រើនក៏ប៉ុន្តែដោយសារតែពេលវេលារបស់យើងមានកំណត់ហើយម្យ៉ាងវិញទៀតបងប្អូនរបស់យើងដែលតាមដានតាមរយៈការ live នេះជួនកាលគាត់អាចថាប៉ះពាល់នឹងពេលវេលាគាត់ច្រើនប៉ុន្តែដោយសារតែគាត់ចង់ដឹងដោយសារតែ iman របស់គាត់គាត់ចង់ស្ដាប់បានបង្កើនចំណេះដឹងអញ្ចឹងគាត់នៅជាមួយយើងហើយសូមឲ្យបងប្អូនដែលតែងតែគ្រប់គ្រងនឹងគឺជួយគ្នា share ហើយបើសិនបើគាត់មិនបានមើលពេលនេះទេក៏អាចមានឱកាសមើលឬក៏ស្ដាប់នៅពេលក្រោយបានអ៊ីនសាអល់ឡោះណាជួយគ្នា share ទាំងអស់គ្នាទៅចុច share ម្នាក់មួយទៅណាហើយអัลฮัมดุลิลลาห์ក៏លន់សូមមានចំណុចបន្តិចបន្តួចដែរដើម្បីយកមកបកស្រាយប្រាប់បងប្អូនទាំងអស់គ្នាអំពីសញ្ញាថ្ងៃកាយាម៉ាត់ដែរវាមិនទាន់កើតមានឡើងចុះក្នុងនោះគឺការលេចឡើងនៅបរិសម្នាក់ដែលមានឈ្មោះថាអែលយ៉ាហ្យាអញ្ចឹងបរិសម្នាក់ដែលមានឈ្មោះថាយ៉ាហ្យាហ្នឹងគឺនឹងលេចឡើងនៅសម័យកាលអាខិរសាម៉ានហើយបរិសហ្នឹងគឺគាត់មកពីកោសម្ព័ន្ធមួយដែលមានឈ្មោះថាណាល់កោះតនអញ្ចឹងនៅក្នុងប្រភពអារ៉ាប់នៅក្នុងប្រភពអារ៉ាប់គឺមានកោសម្ព័ន្ធពីរធំធំគឺកោះតនីយ៉ានិងអន្តនានីយ៉ាហើយបរិសម្នាក់ហ្នឹងដែលមានឈ្មោះថាយ៉ាហ្យាហ្នឹងគឺគាត់ចេញមកពីកោសម្ព័ន្ធកោះតនអញ្ចឹងដូចមានហាឌីសរបស់នប៊ីយ៉ាម៉ាម៉ាសុលឡោះអាឡៃវ៉ាសាឡាម
លោកបានបញ្ជាក់នៅក្នុងគីតាបរបស់អ៊ីម៉ាមប៊ូខារីនិងអ៊ីម៉ាមមូស្លីមគាត់បានបញ្ជាក់ថាឡាតកូមូសាហតាយខ្រុចរ៉ជូលុនមីនកោះតនយ៉ាស៊ូគុនណាសប៊ីអាសោហូដែលមានអត្ថន័យថាថ្ងៃកិយាម៉ាត់នឹងមិនកើតមានឡើងទេលុះត្រាតែនៅអាខិរហ្សាម៉ានឹងមានលេចចេញឡើងនៅបរោះម្នាក់ដែលមកអំពីកោសម្ព័ន្ធមួយដែលមានឈ្មោះថាកោះតនហើយគាត់បានដឹកនាំមនុស្សដោយប្រើដំបងឬក៏ប្រើរំពាត់នៅគមនៅរីវិយ៉ាត់មួយផ្សេងទៀតរីវិយ៉ាត់របស់អ៊ីម៉ាមមូស្លីមក៏បានបញ្ជាក់ថាឡាតាសហាប់អលអាយ៉ាមវលាយាលីហតាយ៉ាមលីរ៉ូជុលយូកលលូហូជាជាអញ្ចឹងមានន័យថាបណ្ដាថ្ងៃបណ្ដាយប់នឹងមិនបញ្ចប់នោះទេលុះត្រាតែមានន័យថាថ្ងៃកិយាម៉ាត់នឹងមិនកើតឡើងមិនអាចកើតឡើងបានទេលុះត្រាតែបរោះម្នាក់គាត់គ្រប់គ្រងគាត់ដឹកនាំនៅនឹងមានលេចឡើងបរិសម្នាក់ចេញមកគ្រប់គ្រងនឹងដឹកនាំហើយបរិសម្នាក់នោះគឺមានឈ្មោះថាអលជាជានៅមានហាឌីសមួយផ្សេងទៀតដែលនប៊ីយមម៉ាសុលឡាហ៍អាឡៃវ៉ាសាឡាមលោកបានបញ្ជាក់អញ្ចឹងរីវិយ៉ាត់នេះអាចថាវាអាចខុសពីរីវិយ៉ាត់មុនបន្តិចដោយសារតែបរិសដែលមានឈ្មោះថាជាជានេះគឺគាត់ចេញមកពីគាត់ចេញមកពីបណ្ណអ្នកក្រអញ្ចឹងដូចមានហាឌីសបញ្ជាក់លើយ៉ាសាប់អល័យវណ្ណហរហតាយ៉ាំលីគុករ៉ូជុលមីនលមវ៉ាលីយូកលហូជាជាមានន័យថាថ្ងៃកិយាម៉ាត់នឹងមិនកើតមានឡើងទេលុះត្រាតែមានបរិសម្នាក់នឹងលេចចេញឡើងមកហើយបរិសនោះគាត់គឺជាមកអំពីបណ្ណដែលជាខ្ញុំបម្រើរបស់គេមវ៉ាលីខ្ញុំបម្រើរបស់គេនោះគឺដែលមានឈ្មោះថាយ៉ាយ៉ាអញ្ចឹងគាត់ចេញមកដឹកនាំចេញមកគ្រប់គ្រងមនុស្សហើយនៅក្នុងហាឌីសក៏បានបញ្ជាក់ថាហេតុអ្វីបានជាគាត់បានដឹកនាំដោយប្រើរំពាត់ឬក៏ប្រើដំបងគឺបញ្ជាក់អំពីភាពប្រូតក្រិតរបស់គាត់បញ្ជាក់អំពីភាពប្រូតក្រិតរបស់គាត់អញ្ចឹងនៅក្នុងនេះអលអសលយ៉ាយ៉ាគឺមានថាអស៊ីអះមានថាគាត់ជាអ្នកដែលស្រែកអញ្ចឹងគាត់ប្រើសំឡេងខ្លាំងខ្លាំងសំឡេងរបស់គាត់ប្រូតក្រិតស្ដាប់មើលទៅភាសាអារ៉ាប់ហៅថាគីលហ្នឹងគឺគ្រូគ្រិតមែនទែនអញ្ចឹងក៏អាចបញ្ជាក់បានថាបានដែរថាតើគាត់គ្រប់គ្រងឬក៏ដឹកនាំហ្នឹងត្រូវប្រការល្អឬក៏ការអាក្រក់ក្នុងចំណុចនេះគឺអ្នកនិពន្ធក៏បានបញ្ជាក់ថាឡៃសឥនដានាបាយានមានរ៉ាស៊ូលសល្លឡោះអាឡៃហ្សាឡាមពីហ្សាលិកអញ្ចឹងគាត់អាចបានដឹងថាតើរ៉ាស៊ូលឡោះសល្លឡោះអាឡៃហ្សាឡាមបានបញ្ជាក់ប្រាប់អំពីបញ្ហាហ្នឹងថាតើដឹកនាំត្រូវប្រការល្អឬក៏ប្រការដែលខុសនោះទេអញ្ចឹងក្នុងចំណុចនេះគាត់ចំណេះដឹងរបស់គាត់បានប៉ុណ្ណឹងហើយគាត់បានស្រាវជ្រាវដឹងថាតើបរិសម្នាក់ដែលមានឈ្មោះថាយ៉ាយ៉ាហើយចេញមកពីកោសម្ព័ន្ធមួយដែលមានឈ្មោះថាកោះតនហ្នឹងដឹកនាំមនុស្សទៅរកប្រការល្អឬក៏ប្រការកាក្រក់ទេអញ្ចឹងគាត់ចំណេះដឹងរបស់គាត់បានប៉ុណ្ណឹងគាត់មិនអាចបកស្រាយទៅមុខទៀតបានកន្លែងនេះបានសូមបញ្ជាក់ឲ្យឃើញថាប្រសិនបើយើងគ្មានចំណេះដឹងកុំឲ្យយើងនិយាយនៅអ្វីដែលយើងមិនដឹងអញ្ចឹងអល់ហាំឌុលឡាគាត់បានបញ្ជាក់ថាគាត់អត់បានដឹងពីបញ្ហាហ្នឹងទេក៏ប៉ុន្តែអ្វីដែលហាឌីសបញ្ជាក់គឺមានចេញបរិសម្នាក់ដែលមានឈ្មោះថាយ៉ាយ៉ាមកអំពីកោសម្ព័ន្ធមួយដែលមានឈ្មោះថាកោះតតចេញមកដឹកនាំមនុស្សដោយប្រើរំពាត់របស់គាត់ហើយក្នុងការបញ្ជាក់អំពីលក្ខណៈនៃការប្រើរំពាត់នោះគឺដោយសារតែភាពគ្រោតគ្រាតរបស់គាត់អំពីសញ្ញាដែលមិនទាន់កើតមានឡើងផងដែរសញ្ញានៃថ្ងៃកិយាម៉ាត់តែប៉ុន្តែវាជាសញ្ញាតូចៗនោះគឺហ្វីតណាស់នៃអះឡាស
ហ្វិតណាស់នៃអះឡាសនិងហ្វិតណាស់នៃឌូហៃម៉ាចឹងខ្ញុំនឹងបកស្រាយប្រាប់ពួកយើងទាំងអស់គ្នាបងប្អូនទាំងអស់គ្នាដែលស្ដាប់នៅក្នុងកម្មវិធីនេះគឺមានហាឌីសបញ្ជាក់មកពីនប៊ីយ៉ាម៉ាមសល្លោះអាឡៃហ៊ីវ៉ាសាឡាំអានអាប់ឌីឡាប៊ីនអ៊ូម៉ារ៉ាឌីយ៉ាឡោះអានហ៊ូម៉ាកាលាគុណណាឥនដារ៉ាស៊ូលីឡាហ៊ីសល្លោះអាឡៃហ៊ីវ៉ាសាឡាំកូដាន نذكر الفتن فاكثر من ذكرها حتى نذكر فتنه الاحلاس فتنه الاحلاس មានន័យថាពួកយើងបានអង្គុយជាមួយរ៉ាស៊ូលសល្លោះអាឡៃវ៉ាសាឡាំហើយក៏បានរំលឹកអំពីភាពហ្វិតណាស់បានរំលឹកអំពីភាពចលាចលភាពវឹកវរនៅអាខិរ zaman អញ្ចឹងការរំលឹកនឹងគឺមានច្រើនរហូតដល់រំលឹកអំពីហ្វិតណាស់អាឡាស់ وما فتنه الاحلاس គេបានជួបរ៉ាស៊ូលសល្លោះអាឡៃវ៉ាសាឡាំថាតើអ្វីហ្វិតណាស់អាឡាស់ចឹងរ៉ាស៊ូលសល្លោះអាឡៃវ៉ាសាឡាំលោកបានមានប្រសាសន៍ថាហ៊ីយ៉ាហ្វិតណាទុលហារ៉បវ៉ហារ៉បមានន័យថាវាគឺជាហ្វិតណាស់នៃការរត់គេចចេញពីគ្នារត់គេចចេញពីគ្នាមានន័យថាពោពេញទៅដោយភាពសលឹមមនុស្សអត់ជួបមនុស្សទេភាពសលឹមនេះគឺវាខ្លាំងពេកមិនហ៊ានជួបគ្នាទេពោពេញទៅដោយប្រការដែលអាក្រក់ប្រការដែលបំពានប្រការដែលសលឹមអញ្ចឹងរត់គេចចេញពីគ្នាវ៉ហារ៉បហើយហ្វិតណាស់នៃការបាត់បង់នៅទ្រព្យសម្បត្តិការប្លន់ការកាប់សម្លាប់វេទនានៃការបាត់បង់ទ្រព្យសម្បត្តិនិងវេទនានៃការបាត់បង់ក្រុមគ្រួសារកាប់សម្លាប់គាត់ប្លន់យកទ្រព្យសម្បត្តិឡើងឡាក់សុមាវេទនាសរៈបន្តក្រោយមកគឺលេចចេញនៅមួយវេទនាមួយទៀតភាពចលាចលមួយទៀតគឺភាពចលាចលនៃប្រការល្អកន្លែងនេះសរៈនៅទីនេះមានថាយើងមានសុខភាពល្អយើងមានទ្រព្យសម្បត្តិច្រើនយើងមានអ្វីគ្រប់បែបយ៉ាងទាំងអស់កូនចៅក៏ប៉ុន្តែហេតុអ្វីបានជានៅក្នុងទីនេះនបីយើងមកសុលឡោះអាឡៃសឡាំលោកបានបញ្ជាក់អំពីហ្វិតណាស់នៃប្រការទាំងអស់នោះទៅវិញចុះដោយសារតែមនុស្សសុបាយនិងទ្រព្យសម្បត្តិសុបាយនិងភាពមានបានសុបាយនិងសុខភាពដែលខ្លួនមានភ្លេចគោរពប្រតិបត្តិយុបអល់ឡោះសុបហានហ៊ូវតាអាឡាយកអ្វីដែលអល់ឡោះសុបហានហ៊ូវតាអាឡាផ្ដល់អ្នកម៉ាត់ឲ្យពួកគេនឹងទៅធ្វើប្រការមកសិទ្ធិអល់ឡោះសុបហានហ៊ូវតាឡាទៅវិញចឹងចំណុចនេះក៏ឲ្យយើងទាំងអស់គ្នាយកចិត្តទុកដាក់ប្រសិនបើអល់ឡោះសុបហានហ៊ូវតាឡាផ្ដល់នៅទ្រព្យសម្បត្តិដល់នៅភាពសិហាត់ដល់អ្វីៗគ្រប់បែបយ៉ាងដល់យើងទាំងអស់គ្នាគឺយើងទាំងអស់គ្នាត្រូវចេះសុគតទៅយុបអល់ឡោះសុបហានហ៊ូវតាឡាក៏ប៉ុន្តែក្នុងចំណុចនេះពួកគេទាំងអស់បានយកប្រការដែលល្អដែលអល់ឡោះសុបហានហ៊ូវតាឡាផ្ដល់ទៅឲ្យពួកគេនឹងទៅធ្វើមកសិទ្ធិអល់ឡោះសុបហានហ៊ូវតាឡាទៅវិញចឹងដំបងនៃហ្វិតណាស់ដំបងឡើយគឺហ្វិតណាស់អល់អះឡាសមានថាការរត់ចិច្ចគេញអំពីការសលឹមការកាប់សម្លាប់ផ្សេងផ្សេងការបាត់បង់នៅទ្រព្យសម្បត្តិបាត់បង់នៅក្រុមគ្រួសារក៏តែនៅក្នុងចំណុចនេះមួយទៀតហ្វិតណាស់ទៅសរៈនេះមានថាយើងមានអ្វីគ្រប់បែបយ៉ាងទាំងអស់ក៏ប៉ុន្តែយកប្រការទាំងអស់នោះទៅធ្វើមកសៀតនឹងអល់ឡោះសុបហានហ៊ូវតាឡាទៅវិញនៅសុបិលឡាហ៊មិនជាលីអញ្ចឹងហ្វិតណាទុសអរនេះចេញមកពីណាចាប់ដើមដំបូងចេញមកពីណាពីណាគេអ្នកដែលអនុវត្តនៅប្រការនេះមុនគេអញ្ចឹងនៅវិញមកសុលឡោះអាឡៃសឡាំលោកបានបញ្ជាក់ថាដខលហាអូដខនហាមិនតះទីកដមៃរ៉ជូលិនមិនអះលីបៃទីអញ្ចឹងអ្នកដែលចាប់ដើមធ្វើចំណុចនេះដំបូងគឺជាមនុស្សដែលចេញមកពីក្រុមគ្រួសាររបស់លោកសុលឡោះអាឡៃវ៉ាសឡាំសុលឡោះអាឡីបៃទីអញ្ចឹងកន្លែងនេះវាមានចំណុចមួយថាអះលុលបេតទាំងអស់គាត់សុទ្ធតែប្រខ្វល់នឹងអល់ឡោះសុបហានហ៊ូវតាឡាទេអញ្ចឹងយ៉ាងអាចដឹងហើយមីរបស់លោកសុលឡោះអាឡៃវ៉ាសឡាំអប៊ូ
អប៊ូជាហលអប៊ូតាលីបអញ្ចឹងពួកគាត់ទាំងអស់គ្នាហើយអប៊ូជាហលគឺកំពូលអ្នកដែលប្រឆាំងនឹងនបីយើងមុហាម៉ាត់សុលឡាហ៍អាឡៃហ្វាសឡាមអញ្ចឹងរ៉ាស៊ូលសុលឡាហ៍អាឡៃហ្វាសឡាមលោកបានបញ្ជាក់ថាអ្នកដែលធ្វើហ្វីតណាស់នេះមុនគេនោះគឺចេញមកពីគ្រួសាររបស់លោកសុលឡាហ៍អាឡៃហ្វាសឡាមមានអះលីបៃទីយ៉ាស៊ុមអានហ៊ូមិននីយ៉ាស៊ុមអានហ៊ូមិននីវ៉ាឡៃសាមិននីគាត់អះអាងថាប្រការទាំងអស់ហ្នឹងគាត់អះអាងថាគាត់គឺចេញមកពីអំបោចេញមកពីគ្រួសាររបស់នប៊ីយើងមកសូឡឡោះអាឡៃវ៉ាសឡាមវ៉ាឡៃសាមិននីក៏ប៉ុន្តែទង្វើទាំងអស់ហ្នឹងមិនមែនជាអ្វីដែលនប៊ីមកសូឡឡោះអាឡៃវ៉ាសឡាមបានប្រើនោះទេអញ្ចឹងយ៉ាងឡៃនេះសូមបញ្ជាក់ឲ្យឃើញថាគាត់ក៏បានបញ្ជាក់លោកក៏បានបញ្ជាក់ក្នុងហាឌីសហ្នឹងដែរវ៉ាអិនណាម៉ាវ៉ាលីយីអលមុតតាគូនហើយអ្នកដែលវ៉ាលីអ្នកដែលធ្វើអំពើល្អនោះគឺអ្នកដែលមុតតាគូនអ្នកដែលកោតខ្លាចជាងអល់ឡោះស៊ុបហានវ៉តអាលបន្តក្រោយបងនឹងមកទៀតតើវិទ្យាសាស្ត្រនឹងអាចបញ្ចប់ដោយមូលហេតុអ្វីគឺបន្តក្រោយពីនឹងមានវិទ្យាសាស្ត្រនឹងកើតឡើងហើយអ្នកដែលធ្វើវិទ្យាសាស្ត្រនឹងមុនគេគឺចេញមកពីក្រុមគ្រួសាររបស់រ៉ាមីយមសុលឡោះអាឡៃវ៉ាសឡាមហើយលោកបានបញ្ជាក់ថាទង្វើទាំងអស់ហ្នឹងមិនមែនជាការប្រើរបស់លោកទេសុលឡោះអាឡៃវ៉ាសឡាមហើយបន្តក្រោយមកមនុស្សនឹងបាត់បង់នឹងអ្នកដឹកនាំបាត់បង់អ្នកដឹកនាំហើយពេលហ្នឹងភាពបឹកបោកើតឡើងច្រើនបាត់បង់អញ្ចឹងរួមមតិគ្នាប្រមូលផ្ដុំគ្នាទៅរកអ្នកដឹកនាំសុំាយ៉ាស្តលហ៊ុនណាសុអាឡារ៉ូជូលិនកាវ៉ារីគិនអាឡាឌីលអិនមានថាគាត់បានរកអ្នកដឹកនាំក៏ប៉ុន្តែយកមកដាក់ចំកន្លែងយកមកដាក់ខុសកន្លែងអ្នកដឹកនាំរបស់គាត់ហ្នឹងយកមកដាក់ខុសកន្លែងអញ្ចឹងហាក់បីដូចជាវាអត់មានការប្រជុំគ្នាដូច្នោះដែរអញ្ចឹងប្រការនេះក៏អាចកើតមានឡើងដែរអ្នកខ្លះគាត់ទៅយកអ្នកដែលគ្មានចំណេះដឹងទេយកមកដាក់ខុសកន្លែងនៃការដឹកនាំអញ្ចឹងក៏ដូចគ្នាដែរដោយសារតែភាពវឹកវរដោយសារតែ fitness ច្រើនអញ្ចឹងគាត់បានប្រជុំគ្នាក៏ប៉ុន្តែប្រជុំទៅរើបរោះណាដែលអត់មានចំកន្លែងរបស់វាដាក់មកខុសកន្លែងអញ្ចឹងក្នុងនេះបញ្ជាក់អំពីឆ្អឹងមួយដែលឆ្អឹងកាវរកិននេះឆ្អឹងដែលវែងឆ្អឹងដែលធំយកទៅឡែកដាក់ឆ្អឹងទៅលើឆ្អឹងចំណីសោកទៅកន្លែងលើឆ្អឹងចំណីអញ្ចឹងវាអត់ត្រូវនេះទេអញ្ចឹងនប៊ីមុហាម៉ាត់សុលឡាឡោះសាឡាមលោកបានបញ្ជាក់ថាគេប្រមូលផ្ដុំគ្នាហ្នឹងប្រមូលប្រជុំគ្នាហ្នឹងដើម្បីរកអ្នកដឹកនាំក៏មិនតែរកអ្នកដែលខុសយកមកដឹកនាំថែមទៀតអញ្ចឹងនេះជាហ្វីតណាស់បន្តក្រោយមកទៀតគឺមានហ្វីតណាស់មួយគឺហ្វីតណាស់ឌូហៃម៉ាអញ្ចឹងហ្វីតណាស់ឌូហៃម៉ានេះគឺរលលាតដូអហាដានមិនហាឌីលអុមម៉ាអ៊ីឡាឡតមាត់ហូរលបុគ្គលនៃអ៊ុម្មាត់របស់លោកសុលឡាឡោះសាឡាមនៃប្រជាជាតិរបស់លោកសុលឡាឡោះអាឡៃហ្វាសឡាមគឺតែជួបមានហ្វីតណាស់នៃការសូលឹមយ៉ាងខ្លាំងជាទីបំផុតសូលឹមយ៉ាងខ្លាំងជាទីបំផុតនឹងជួបរលម្នាក់ម្នាក់ទាំងកូនទាំងចៅទាំងបងទាំងប្អូនទាំងប្រពន្ធអញ្ចឹងគ្រប់ផ្ទះជួបនឹងហ្វីតណាស់ហ្នឹងគឺការសូលឹមគ្រប់បែបយ៉ាងទាំងអស់អ្នកណាក៏ជួបដែរអ្នកណាក៏ជួបដែរអញ្ចឹងហ្វីតណាស់ហ្នឹងគឺជួបទាំងអស់រលម្នាក់រហូតដល់តែគេនិយាយថា whether គេលឥនកតអាត់តាមាដិតបើថា fitness ហ្នឹងភាពវឹកវរហ្នឹងភាពចលាចលហ្នឹងនឹងអស់ក៏ប៉ុន្តែនៅពេលដែលគេថានឹងអស់នឹងចាប់ផ្ដើមមកវិញអញ្ចឹងមានន័យថាវាបន្តជារៀងរហូត fitness ហ្នឹងអញ្ចឹងដូចដែល Buster Scott បានបញ្ជាក់អញ្ចឹង fitness គឺភាពចលាចលគឺខ្លាំងរហូតក្នុងហ្នឹងនេះក៏បានបញ្ជាក់ដែរ Yusvi Rajul fiha mu'minan wa yumsi kafiran ព្រឹកឡើង
នៅពេលព្រឹកមានអ៊ីម៉ានទេក៏មិនដែរពេលល្ងាចខ្លាចជាអ្នកដែលគ្មានជំនឿខ្លាចជាអ្នកដែលគ្មានអ៊ីម៉ានខ្លាចជាអ្នកដែលកាហ្វេនឹងអល់ឡោះស៊ុបហានូវវ៉ាតាឡាដោយសារតែភាពបឹកបោព្រះសារិភាពចលាចលវាខ្លាំងជាទីបំផុតហេតុតើហើយវាអាចបញ្ចប់នៅពេលណាប្រការនេះអាចបញ្ចប់នៅពេលណាហេតុតើយូសីរណាសអ៊ីឡាហ្វស្តតេនជាមនុស្សនឹងប្រែខ្លាយទៅជាពីក្រមឬក៏ពីកងពលហ្វស្តតអ៊ីម៉ានុនឡានីហ្វកហ្វីមកក្រមគឺមានអ៊ីម៉ានដោយគ្មានភាពបុតបុតនៅក្នុងខ្លួនភៀមភៀមមូណាហ្វិកនៅក្នុងខ្លួនទេហើយមួយក្រុមទៀតនីហ្វកុនឡាអ៊ីម៉ានូហ្វីគឺមូណាហ្វិកមានភៀមបុតបុតនៅក្នុងខ្លួនគ្មានអ៊ីម៉ានតលតែសោះអ៊ីដាកាណាដាគុំហ្វនតជ្រូវដហ្វនតជ្រូឌីជាលមីនអលយោមអៅកាដានអញ្ចឹងប្រសិនបើវាអាចជួបស្ថានភាពបែបនេះមែនចូលឲ្យពួកអ្នករងចាំឌីជាលចេញមកចោះមានថាវាចិត្តនឹងថ្ងៃកយ៉ាមတ်មែនតែនចិត្តនឹងថ្ងៃកយ៉ាមတ်មែនតែនចឹងនេះជាចំណុចដែលរូបលិនបានយកមកបញ្ជាក់ប្រាប់បងប្អូនអ្នកទាំងអស់គ្នាគឺតែពីរចំណុចទេតែចំណុចទាំងអស់នេះទី1គឺលេចឡើងនៃបរិសម្នាក់ដែលមានឈ្មោះថាយ៉ះយ៉ះចេញមកពីកោះសម្ព័ន្ធមួយដែលមានឈ្មោះថាកោះតនហើយនៅក្នុងការលេចឡើងនៃអាឡាម៉ាត់នៃអខេតសម័ននេះខ្ញុំសូមរំលឹកបន្តិចគឺនឹងមានលេចឡើងនៅ5ចំណុចនៅក្នុងអគេតាមនឹងអញ្ចឹងចំណុចទី1គឺលេចឡើងនៅបរិសម្នាក់ដែលមានឈ្មោះថាយ៉ាយ៉ាហើយចំណុចមួយទៀតហាឌីសដដែលគឺនឹងលេចចេញឡើងនៅបរិសម្នាក់មកពីនគរសម្ព័ន្ធកោះតនអញ្ចឹងមានឧលាមាខ្លះគាត់ថាបរិសទាំងពីរហ្នឹងគឺមានលក្ខណៈខុសគ្នាមានលក្ខណៈខុសគ្នាដោយសារតែកោះសម្ព័ន្ធកោះតនជាអ្នកមានក៏ប៉ុន្តែបរិសដែលមានឈ្មោះថាយ៉ាយ៉ាគាត់គឺជាចេញមកពីវណ្ណៈអ្នកក្រីក្រវណ្ណៈខ្ញុំបំរើទាសករអញ្ចឹងអាចថាបរិះពីរហ្នឹងវាមានលក្ខណៈខុសគ្នាតែឧលមខ្លះគាត់ក៏បញ្ជាក់ថាបរិះដែលមកពីកោះសម្ព័ន្ធកោះតនឈ្មោះរបស់គាត់គឺយ៉ាយ៉ាអញ្ចឹងមនុស្សតែមួយទេអល់ឡោះអាឡាំហើយនឹងចេញមកម៉ាឌីអញ្ចឹងម៉ាឌីនេះក៏យើងត្រូវមានការបកស្រាយដែរព្រោះថាអ្នកខ្លះគាត់យល់ឲ្យបានច្បាស់លាស់អំពីម៉ាឌីទេលើតែឈ្មោះទេអញ្ចឹងក្រុមផ្សេងមិនមែនអាឡូសុនណាក៏មានម៉ាឌីរបស់គេដែរអញ្ចឹងអ៊ីនសាអល់ឡោះយើងនឹងបញ្ជាក់អំពីម៉ាឌីហ្នឹងនឹងចេញម៉ាឌីមកហើយនឹងចេញម៉ាស៊ីហ៍ឌីជាលគ្រូចម៉ាស៊ីហ៍ឌីជាលហើយនឹងចេញនប៊ីសាអាឡៃសាឡាមនប៊ីសាអាឡៃសាឡាមអញ្ចឹងទាំងនេះគឺជាសេចក្តីសង្ខេបដែលលិនយកមកចូលរួមបកស្រាយនៅរាត្រីនេះហើយដូចជាអត់មានសំណួរទេអល់ហាំឌុលឡាហ៍ចឹងទួនដល់អត់មានសំណួរទួនណាដល់មិនឃើញអីផងយ៉ាមានសំណួរទេរៀងដូចជ្រេមកដែរទួនអត់ដឹងអាចជាប់តែឆ្លោតហើយខ្ញុំជ្រូដែរហើយមកដល់យើងជ្រេដែរអូខេអញ្ចឹងអត់អីទេហាំឌុលឡាហ៍អញ្ចឹងដោយសារតែពេលវេលាដល់កំណត់ហើយវាអាចលើអំពីការកំណត់របស់យើងហើយហើយក៏សូមអរគុណទៅចំពោះអល់ឡោះសុបហានហ៊ុងវតាឡាដែលបានឲ្យយើងនរគ្នាបានចូលរួមស្ដាប់មកក្នុងរីត្រីនេះដែរហើយសូមទូលពីអល់ឡោះសុបហានហ៊ុងវតាឡាឲ្យអល់ឡោះសុបហានហ៊ុងវតាឡាទទួលយកនូវទង្វើល្អរបស់យើងឲ្យយើងទាំងអស់គ្នាមានចិត្តអ៊ីខ្លាសចំពោះអល់ឡោះសុបហានហ៊ុងវតាឡានិងឲ្យអល់ឡោះសុបហានហ៊ុងវតាឡាការពាររូបយើងទាំងអស់គ្នាអំពីជំងឺផ្សេងផ្សេងសូមយកអល់ឡោះសុបហានហ៊ុងវតាឡាឲ្យថែរក្សានូវសុខភាពរបស់យើងហើយជាពិសេសគឺ
សម័យកាលបច្ចុប្បន្ននេះសូមយកអស់ស្ថានភាពតាមបញ្ជាឆ្ងាយអំពីជំងឺកាចាហាវហើយនៅខាងមុខយើងនេះគឺជំងឺកូវីដ -19 គឺអល់ឡោះស្ថានភាពតាជិះវៀងឲ្យពួកយើងអស់គ្នាឆ្ងាយពីជំងឺនេះអាមដុលឡាអាមីនយ៉ារ៉ាប់ឡាឡាមីនអញ្ចឹងអត់មានអ្វីទេគឺសូមផ្ដាំបងប្អូនយើងទាំងអស់គ្នាឲ្យមានច្រើនភាពអះក្លោសទៅអល់ឡោះស្ថានភាពតានឹងសូមទៅអល់ឡោះស្ថានភាពតាឲ្យទទួលយកនៅទង្វើល្អរបស់យើងហើយយើងទាំងអស់គ្នានឹងចូលរួមជាមួយនឹងរដ្ឋាភិបាលគឺក្នុងការទប់ស្កាត់នៅជំងឺវីរុសកូវីដ -19 ដោយមានច្រើនការអនាម័យការលាងដៃសម្អាតនិងសាប៊ូបានញឹកញាប់ចេះឬក៏អាល់កុលនិងប្រើម៉ាស់ពេលដែលយើងចាក់ចេញពីតំបន់ផ្ទះរបស់យើងក៏ប៉ុន្តែប្រសិនបើក្នុងការចេញរបស់យើងនោះត្រូវតែចាំបាច់ហើយនឹងថែរក្សាវិធានការ3កុំ3ការពីជាមួយនឹងរដ្ឋាភិបាលអ៊ីនសាអល់ឡោះអញ្ចឹងដូច្នេះដែរគឺខ្ញុំសូមបញ្ចប់កម្មវិធីតែប៉ុណ្្នឹងប្រសិនបើពួកលិនទាំងអស់គ្នាឬក៏ពួកយើងខ្ញុំទាំងអស់គ្នាមានកាយវិការដែលមិនសមរម្យពាក្យសម្ដីដែលលើខ្វះត្រង់ណាសូមអាក់លិនបានច្រើនច្រើនវបិលៃតូហ្វិកវលហ៊ីឌីយ៉ាវស្សាឡាមអាឡៃគុំវរ៉ាហ្មាតុលឡោះវបារកាតុហ៍